អូជើងនេះតើអ្នកអាចជឿបានទេថាមកហូបអ្វីតើអ្នកកំពុងធ្វើនេះអីទៅហើយបើហូបមួយនេះគេហៅថាសាច់ពេក3បើបងនឹងនៅបញ្ចប់ពេក3មានន័យថាគឺពេក1មានប្រេងល្ងទឹកស៊ីអ៊ីវនិងទឹកស្ករតែគេលក់មានរសជាតិល្ងខ្ញីនិងខ្ទឹមដាក់ចូលក្នុងឆ្នាំងដីហើយបន្ទាប់មកក៏ដាក់គុយទាវហើយនិងជីម្អងពេលដល់ត្រូវបន្ថែមជីទៀតហើយអេអត់ដាច់ដាច់ឡងតានេះគឺជីម្នាហើយយ៉ាងម៉េចទៅដែរប្រេងសាអង្ករនេះនេះជាចំហៀនរបស់បងផាត់ចាំមើលទៅគូប្រេងសាអង្ករនេះគឺគេចាក់ចូលទៅក្នុងចានហើយស្រានេះគឺជ្រៀតចូលទៅក្នុងចានដីហើយក៏ប្រើកន្សែងដើម្បីបិទចាននេះឲ្យជិតដូច្នេះចំហាយនឹងបានលេចខ្លួនឡើងនៅពេលដែលសាអង្ករជួបជាមួយនឹងកម្ដៅវានឹងខូចរសជាតិសាច់មាន់វានឹងឆ្ងាញ់តាមរយៈពេលប្រហែលក៏អនុវត្តទៅបីថ្ងៃអូមានខ្លួនឆ្ងាញ់ណាស់ណាទឹកខ្ញុំទឹកជក់ដៃអើនេះគ្រាន់តែជាការបង្ហាញទេបើចង់ញ៉ាំត្រូវដំឡងជួសិនអូយចាក់អត់មិនក្រៃបាយខ្ញុំដងទៀតឃើញមកមើលការតែលោកកំធ្វើអីហ្នឹងកំរុញមើលតែគាត់ទៅតែមកមើលមិនក៏ទីនេះដែរឯងបានគេរំលងគេអញចឹងណាចាក់ទេអីម៉ាស៊ីនចិននាទីនេះលោកនេះមនុស្សលោកអើមិនដែរមកខ្ញុំកំងណាលោកចង់ពិសាយដែរខ្ញុំមិនចង់ឃើញចាន់តែនេះនៅលើតុទេសូមធ្វើឲ្យខ្ញុំនៅអ្វីដែលចាំបាច់មកចាំថតមានប្រេងអត់មានអំបិលពេលនេះខ្ញុំខ្វល់អំពីសុខភាពរបស់ខ្ញុំឲ្យលឿនឆាប់ទៅឈរតម្រង់ជួរស្អីមិនក៏លំមិនតម្រង់ជួរនៅពេលដែលអ្នកទាំងអស់គ្នាឈរតម្រង់ជួរមានតែសម័យរឿងដែលឈរតម្រង់ជួរអញដឹងថាតកែរបស់យើងជានរណាទេ800ហិកតានៅជុំវិញនេះសុទ្ធតែជារបស់យើងអាគារដែលខ្ពស់ជាងគេនោះក៏ជារបស់យើងដែរខ្ញុំខ្មៅវិលមុខជាមួយតកែរបស់លោកទេហើយខ្ញុំមិនខ្វល់ថាលោកមានលុយក្រដែរចង់បានអាហារហូបទៅធ្វើដូចពួកគេអញ្ចឹងហើយនៅទីនេះមានវិធីតាមយ៉ាងគាត់គឺទៅតម្រង់ជួរមកតម្រង់ជួរមកតម្រង់ជួរគេទៅខ្ញុំនិយាយថានេះអស្ចារ្យណាស់ទៅតកែរបស់ខ្ញុំមិនបានជួរទៅហើយវាចង់ធ្វើលំដាប់ពិភពលោកដើម្បីបើខាងវាផ្ទុយពីសិទ្ធិរបស់ឯងមិនបាច់ឯងយើងអត់សូមតម្រង់ជួរអើយមកតម្រង់ជួរមកមកតម្រង់ជួរមកទៀតទៅហើយចង់កតុយជួរនេះគឺនៅឯច្រកភូមិជួរឯណោះឯងចុះរូបខាត់ព្រះជាម្ចាស់យើងសូមអរគុណដល់ទ្រង់ដែលបានផ្ដល់នូវជីវិតក្មេងម្នាក់ថ្ងៃនេះនៅចំពោះមុខទ្រង់នឹងសាកសិទ្ធិទាំងអស់នៅក្នុងសេចក្តីជំនឿក្មេងតូចនេះបានចូលរួមពិធីបុណ្យប្រមុខទឹកផងដែរអាមែននៅទីនេះគឺជាក្រុមគ្រួសាររបស់រាជវង្សសូមក្រាបថ្វាយឡើងនេះគឺជាម្ចាស់ស្ត្រីសូមក្រោកឈរឡើងពួកយើងពិតជារីករាយខ្លាំងណាស់ដែលមានលោកផងជាកិត្តិយសបំផុតដែលលោកបានឆ្លងលំដាប់ផ្កាយ3មេចុងភៅមកពីអាត់ណូវជាមេចុងភៅរបស់ពួកយើងជារៀងរាល់ថ្ងៃលោកអាចប្រាប់យើងបន្ថែមបានទេតើដាក់អ្វីមានរសជាតិឆ្ងាញ់បែបនេះមកខ្ញុំបានបំផុសគំនិតខ្ញុំក្នុងការធ្វើម្ហូបនេះក្នុងប្របីនេះភាគខាងកើតសុទ្ធពណ៌ក្រហមគឺតំណាងពោដល់ទីរស់ដែលទៅនឹងកើតនោះគឺជាការបងសួងឲ្យប្រនាងតូនដើម្បីមានជីវិតរីករាយនិងសុខភាពល្អសូមចូលរំលឹកនេះផលខ្ញុំចង់ឲ្យលោកបានដឹងថាពួកយើងមានមោទនភាពចំពោះលោកណាស់និងអ្វីទាំងអស់ដែលលោកបានធ្វើសម្រាប់ហាងមួយនេះពិធីជប់លៀងរាជវង្សគឺបានបង្កើតឡើងសិភៅមួយអរគុណហើយណាស់ខ្ញុំមានដំណឹងដ៏អស្ចារ្យមួយសម្រាប់លោកផងដែរហើយខ្ញុំគិតថាថ្ងៃនេះ
គឺជាឱកាសដែលល្អបំផុតដើម្បីប្រកាសថាហាងរបស់យើងនឹងសម្រាប់ជ្រើសរើសយកលោកជាផ្លូវការតែម្ដងហើយលោកគឺជាមេចុងភៅដ៏ធំដាក់ជាយីហោនៅទូទាំងភោជនីយដ្ឋានអនុវត្តអស់ណាស់សូមអបអរសាទរខ្ញុំគឺជាអ្នកលីម៉ាណែប៉ារបស់ខ្ញុំគឺជាជនជាតិកូរ៉េហើយម្ដាយខ្ញុំគឺជាជនជាតិចិនឬគោលរបស់ខ្ញុំសម្បត្តិញ្ញារបស់ខ្ញុំគឺមកពីទីខាងកើតមានមនុស្សរាប់សិបនៃភោជនីយដ្ឋានមិឆែលែនក្នុងប្រទេសបារាំងនឹងជាប្រធានចុងភៅសិល្បៈអនុវត្តផងដែរគឺមិនយូរនោះទេគោលដៅចុងក្រោយរបស់ខ្ញុំសម្រេចចិត្តហើយថានឹងជប់សម្ដានឹងដើម្បីបន្តមហិច្ឆតាខ្ពស់ដើម្បីជំហរធំនោះខ្ញុំបានទទួលការអញ្ជើញមួយពីប្រទេសចិនគេក៏បានសួរខ្ញុំដែរខ្ញុំនឹងបើកម៉ាយោវាជាភោជនីយដ្ឋានដំបូងរបស់ពួកយើងហើយអីគ្រប់គ្នាអាចបន្តពីខ្ញុំបានហើយយើងពិតជាបានជួបគ្នាម្ដងទៀតជាមិនខាននោះទេមួយទៅគេចង់បានក្បឿងនេះហើយយូនីអានៅរវល់ទៀតមែននេះលេងគេចង់របស់នេះមកចូលមកដល់ហើយអរគុណអេលេងក្តាមមានរោមមានលក់តាមអនឡាញតើស្រទេបើទីមានហើយបើនេះចង់កំងនោះនេះកំងទៅពេលជប់ទៅណានោះនឹងពេកហើយអតិថិជនតែកំងជាលើកដំបូងបន្តមកទៀតខ្ញុំនឹងពេកតែកំងអាចជួយបានរបស់នេះសិនទៅខ្ញុំត្រូវអរគុណហើយយ៉ាងនេះលោកលីអាឯងប្រពន្ធលោកចង់ឲ្យលោកទៅផ្ទះមុនម៉ោង10អីខ្ញុំខ្វល់ទេចាំតិចណាចាំតិចអកងកញ្ចាំលីអើយបើឯងមិនមកផ្ទះទេណាខ្ញុំនឹងទៅរកឬឯងមកផ្ទះហើយខ្ញុំខ្វល់លីមិនមែនទេផងដល់ចាប់ជាងទី8ផងទៅមែនអើយអូតូអូឡូឡូតាមអង្គុយខ្ញុំទៅចាំលីឯងមកអង្គុយចុះពីមកអឺស្កាយយកបុលវិសា4ដុល្លារមកយកមកជួបខ្ញុំក្រុមរបស់លោកមែនទេមានរឿងល្អកាលឡើងចាំខ្ញុំប្រាប់អ្នកទាំងអស់គ្នារឿងមួយចុះខ្ញុំមានអាហារពេលល្ងាចជាមួយនឹងមន្ត្រីស្រុកមួយហើយកាលពី2ខែមុនគាត់បានប្រាប់ខ្ញុំថានឹងមានការកំណត់ចំនួនទៅធំក្នុងរខាវិធ័យនីតិខណ្ឌដឹងនេះផងដែរណាអ្នកទាំងអស់គ្នាដឹងឬគាត់ជាមានអ្វីដែលកាលឡើងហើយគេប្រហែលពីការញ៉ាំហាជាមួយនឹងមន្ត្រីប្រធានស្រុកក៏ខ្ញុំវិញអរជាមួយនឹងមេស្រុកទៀតផងអ្នកទាំងពីរពិតជាកំផ្លាញមែនយ៉ាខ្ញុំបាននិយាយលេងទៅណាពួកឯងទាំងអស់គ្នាចាំមើលសិនទៅភាសាណាជុំវិញនេះគឺហាងខ្លះរលំទៅហើយរខាវិធ័យនីតិខណ្ឌរើនឹងខ្លាំងជាខ្លាំងបន្តហើយហើយពួកខ្ញុំនឹងជប់លេងបន្តពីលេងជុំនេះចប់យូនីខ្ញុំទៅធ្វើអាហារពេលយប់សម្រាប់ថ្ងៃនេះចាំងស្នាហើយហានតមកខ្ញុំទៅជូននាងទៅផ្ទះវិញណាចាអាហារនេះមានចំនួនច្រើនណាស់ពេលដែលលោកអំទៅដល់ទៅញ៉ាំវាណាតើនៅក្រៅដែរវានឹងមានរសជាតិឆ្ងាញ់ជាងពេលទៅចាក់ទៀតខ្ញុំស្គាល់ខ្ញុំស្គាល់យូរហើយខ្ញុំបានប្រាប់លោកអំហើយថាខ្ញុំមិនមែនទេឯងមិនមែនទេហេតែឯងហ្នឹងស្ដាយមែនទេខ្ញុំចាំបានថាអ្នកទាំងពីរនោះគឺជាគ្រូរបស់ឯងមែនទេបានបានបានអ្នកទាំងពីរគេមិនអាចបំណងខ្ញុំបានទេអេខ្ញុំចិត្តដល់ហើយអត់ខ្ញុំគិតលោកអំឡើងទេមិនបាត់ទេឯងគួរតែត្រឡប់ទៅផ្ទះវិញឲ្យបានឆាប់បំផុតខ្ញុំទៅឯណាមិនអីទេមិនអីទេបានហើយបានហើយទៅខ្ញុំមិនមែនស្វែងទេណែអពីលអាលឿងអាគេមានសាច់គោ8ធៀបសំនឹងស្បែកត្រីឲ្យឯងទៅពីនៅថ្ងៃនេះនៅមិនធន់រួចរាល់ទេចាំតិចទៀតទៅណាបន្តិចទៀតទេណាyou
អញកុំមកតែអាយគេដល់សន់ហេតុអីទៅអញគ្មានពីប្រសពក្នុងការធ្វើជាមួយចំថៅទេប៉ុន្តែបងមិនបានរៀបខ្ញុំទេវាមិនចាំបានទេដើម្បីធ្វើឲ្យមហោបឆ្ងាញ់ការពីការប្រាណរបស់អញអញគួរទៅប្រាប់គ្នារបស់អញមកហើយនឹងដោះអញមិនអាចសុំបាច់កាត់ស្លឹកខ្ទឹមអញគឺគ្មានពីប្រសពកុំប្រាប់អ្នកណាថាអញជាគោរពរបស់ខ្ញុំសន់ស៊ីមីដែរបានធ្វើទៅគ្មានអ្វីទាំងអស់ស៊ីទៅស៊ីទៅអាយទៅពេលនេះគ្មានជំរឿននោះទេយើងអត់បានអពីស្ថានភាពនៅទីនេះគឺគ្មានជំរឿនឡើយខ្ញុំយល់អាយនឹងត្រឡប់មកយកគេមិនតបពីអាយឈួតអូខេប៉ាទៅហើយអាយនឹងជាមួយអង្គទី7ទៅគឺល្អបំផុតហើយតើពេលណាប៉ាត្រឡប់មកវិញគេមកគេមកតែកាច់ឆ្នាំទៅមិនបាក់ឡប់មកវិញទេហួយលោកតកាយតែងត្រែដែរទេនឹងលោកមានលក់ត្រែយ៉ាក់ដែរទេខ្ញុំចង់ទិញវិញមានទេណែត្រែក្បាលសិនយ៉ាងម៉េចដែរនឹងយើងទៅតែចាប់ពីព្រឹកមិញទេណាយកត្រែក្បាលសិនគឺជាត្រែទឹកសាបមិនអាចយកទៅធ្វើអ្វីបានទេបើទៅតែចាប់ពីព្រឹកមិញនោះមិនអីនោះទេវាគ្មានបញ្ហាអីទេអេអរុនសុស្ដីលោកមានត្រែទេមែនហើយប៉ិជាមានមើលនេះវាធំណាស់ហើយស្អប់ទៀតផងវ៉ាវអានេះចាហើយណាក៏8គីឡូដែរនេះតែនេះល្អណាស់អាមួយធំធំធំហើយស្អប់អូតិញតិញលោកតកាយក្រាញ់មិញលោកថាគ្មានត្រែនេះទេនេះគឺជាត្រែយ៉ាក់មានតែគេម្នាក់ទៀតដែលហ៊ានទិញយកវានោះវាខ្ជះខ្ជិលណាស់បើខ្ញុំលក់ឲ្យទៅលោកណាខ្ញុំមិនអាចទិញវាដោយសារតែខ្ញុំមិនចេះចំអិនអ្នកណាចេះកំណត់ច្បាប់នេះទេខ្ញុំអានសួរថាមានត្រីនេះទេយូរគួរតែខ្ញុំជឿមនុស្សរបស់នៅបានវាមែនហើយលោកសួរមុនតែលោកចំអិនវាឲ្យផ្សារដែរទេហើយខ្ញុំមិនពិតជាមានត្រីទេបងប្រុសខ្ញុំចាប់តាមណាអូខេខ្ញុំនឹងរៀបចំឲ្យណាគាត់និយាយថាមានតែលោកទេដែលអាចចំអិនត្រីនេះបានលោកចំអិនវាដល់របៀបណាយកចេញតែផ្នែកក្រដាសរបស់ត្រីរួចប្រើទឹកជ្រលក់សណ្ដែកម្រេចចិនម្ទេសហើយនិងម្រេចស៊ីឈួនយកស្លឹកខ្ទឹមមកចប់វាហើយឲ្យគ្រឿងផ្សំទាំងអស់នោះបន្ទាប់មកធ្វើវាឲ្យយកចិត្តទុកដាក់ចំអិនវាជាមួយនឹងអណ្ដាតភ្លើងចំអិនវារហូតដល់ប្រែពណ៌គឺធ្វើវាឲ្យឆ្អិនចំពោះថាយើងគួរតែប្រើវាជាមួយនឹងគ្រឿងសម្លងការ៉ុតក្រូចពណ៌ឈាមហើយនឹងដឹងជាមួយនឹងខាន់ទីសាច់ត្រីហើយនឹងអំបិលម្រេចយើងត្រូវរុំវាជាមួយនឹងក្រដាសហើយចំត្រៃត្រីល្ងចាក់ត្រាយចូលទៅក្នុងនោះហើយបិទវាដើម្បីឲ្យវាបង្កើនរសជាតិតែម្ដងទឹកឆ្ងាញ់សាច់ត្រីពណ៌សបំរាខាជាមួយនឹងក្រដាសវាទាំងក្រុមជួយឲ្យរកាភាពស្អាតរបស់ត្រីហើយអើបេតុងផឹកធំតាពីយកមកក្រដាសម្នាក់ទៅចែកគ្នាតែម្ដងទៅណាបន្តតែកណ្ដាស់នៃកណ្ដាស់គួរតែតម្រឹមវាប្រវែងនៃកណ្ដាស់គឺវាទម្លាក់ចុះក៏ត្រូវតែមានប្រវែងគ្នាដែរប្រវែងនៃកែងចានត្រូវតែមានត្រឹមតែ1សង់ទីម៉ែត្រសង្ហាតាខ្ញុំសុំទឹកនេះដែរបន្តិចបានទេប្រកាសជាបានប្រកាសជាបានហើយមកមកមកឆាប់លើដៃបងទូសំដាយដែរយើងទាំងពីរគឺជាអ្នករំយើងប្រញាប់ណាស់ទៅបងបាយបាយអាចឆាប់ឡើងអ
ែនវើយអ្នកកុំអាយប៉ៃនេះតើអញគិតថាពួកគេចាប់ប្រងទេសម្រាប់ការកាត់បោកថ្ងៃនេះការចាប់អារបស់អាយនៅពេលដែលមានមនុស្សល្បីទេតើអញគិតថាមានទីមានតើប៉ះពាល់ដល់ការរស់ពីជាងទីភោជនីយដ្ឋាននោះវាអាក្រក់ណាស់វាបានផ្លាស់ប្ដូរ4-5ចុងខែហើយគួរតែមើលថាតើសុខបានប៉ុណ្ណាទេអូយមួយមែនមួយមែនហ៎អូយតែហាមមិនដល់ហើយដល់អូតែហាមមិនដល់ហើយអាសួស្តីលោកតកែសូមស្វាគមន៍ហូស្វាគមន៍តើអ្នកទាំងគ្នាសូមស្វាគមន៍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 លោកតកែមកជួយនោះអាយ៉ាលោកតកែចេញមកហើយសូមស្វាគមន៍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 ថ្ងៃដ៏រីករាយលោកលោកស្រីប្រធានអ្នកទាំងគ្នាកំពុងស្វាគមន៍ចាខុងខ្ញុំមកទីនេះគឺដើម្បីបង្ហាញពីការដឹងគុណរបស់ខ្ញុំចំពោះក្រុមហ៊ុនលីការចូលរួមចំណាយរបស់ពួកលោកនៅក្នុងទីក្រុងឆ្នាំនេះគឺមិនត្រូវខ្ជះខ្ជាយពេកទេណាអញ្ចឹងចានធម្មតាធម្មតាទៅបានហើយការតុបតែងនេះគឺមានភាពស្មុគស្មាញបំផុតលោកតកែសូមជួយគុយជួយគុយអីតោះលោកស្រីចង់បរិភោគអាហារអ្វីដែរទៅគ្រាន់តែកុំអស់មកគឺបានគ្រប់យ៉ាងទាំងអស់អេផោលោកណាលោកស្រីប្រធានមកដល់ហើយសុំចេញទៅក្រៅទេនេះគឺជំនួយទងភើលោកដល់ផ្កាយ3របស់ពួកយើងហើយអូផោអានផោអានថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសណាស់ដែលបានរៀបចំអាហារសម្រាប់អ្នកទាំងអស់គ្នាខ្ញុំបានចំអន្តរីធូណាជាមួយនឹងទឹកឃុំមនុកាទៀតផងសូមលោកតាមបន្តិចយើងនឹងរៀបចំជូនជំរឿនធំគូបលើកទី7អធិជនអាហារដ្ឋានទី7គ្រប់គ្រងអង្គការឡើងឡើងអង្គការពិសេសឲ្យចូលមកជួយបញ្ហាបញ្ហាបញ្ហាជួយឲ្យមានបានឈប់ឲ្យបានឈប់ឲ្យនេះឲ្យបានឲ្យបានឲ្យចូលទៅឲ្យឲ្យលោកអាចទៅបានឲ្យចូលខាងខាងរបស់ពួកយើងថ្ងៃនេះទៅកុំអស់សំទុលលោកតកែមានស្អីទេទៅទៅអញ្ញាញ៉ៃណាស់ពួកឯងចង់ធ្វើស្អីតកែធំរបស់យើងនៅក្នុងនោះបានហើយពួកឯងធ្វើអីទៅតាមផ្លូវនេះគឺជាផ្លូវសាធារណៈរបស់មនុស្សគ្រប់គ្នានៅតំបន់នេះផ្លូវទាំងអស់នេះមើលដើមឈើទាំងអស់នោះទេតើលោកត្រូវការធ្វើអាជីវកម្មចឹងហើយណាទៅលោកគោរពអ្នកដែលរស់នៅទីនេះដែរមែនទេស្ដាប់ឲ្យច្បាស់សិនទៅយកបាននាំយកមកជើងបាននាំជោគមេចំភើលោកដល់ឆ្នាំពិភពលោកដើម្បីដំណើរការភោជនីយដ្ឋាននៅទីនេះហើយវាដូចជាជើងអភិវឌ្ឍនៅទីនេះមួយឲ្យចាក់ផុតពីភាពអញ្ញាញទាំងអស់នេះប៉ុន្តែអ្នកទាំងអស់គ្នាស្ដាប់ឲ្យច្បាស់ខ្ញុំដឹងថាអ្នកទាំងអស់គ្នាគឺខ្វាច់ពួកយើងដណ្ដើមជោគអធិជនរបស់អ្នកទាំងអស់គ្នាហើយក៏ប៉ុន្តែអពុទ្ធហេតុមួយនៅទីនេះខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាជាមេចំភើលំដាប់ពិភពលោកឯងអ្នកណាគណៈព្យាយាមទៅហ៎បើដហើយបើដហើយឬក៏កំពុងព្យាយាមថែទាំចង់ពុកបានការភោជនីយដ្ឋាននេះអញ្ចឹងឲ្យមានការប្រកួតប្រជែងបែបណាមែនទេមិនមែនគាត់ទេជួយជាមួយខ្ញុំអាយអឺតាមមានអីទៅអូថ្ងៃត្រឡប់មកវិញហើយថ្ងៃត្រឡប់មកវិញហើយមានចាប់នេះជាមេចំភើរបស់ពួកយើងទៅដើម្បីជិះជំនាញតែយ៉ាងថាជំនាញនេះផអានចេញមកអូជំនាញឋានមកឆ្លែនមេចំភើលំដាប់ខ្សែ3អ្នកដែលមកពីប្រទេសបារាំងពីភូជនីយឋានទី7ដែរវើយហើយមេចំភើមេចំភើបើជិះលឿនមកគេមែនបើអាចាំណាមានសោះចាំទៀតទេThank you.
មែនហើយអស្ចារ្យពិតជាអស្ចារ្យខ្លាំងណាស់នេះពិតជាតំបន់ភោជនីយដ្ឋានមែនហើយហើយវាក៏ជាកិត្តិយសនៃតំបន់នេះផងដែរខ្ញុំបានលើកថាអ្នកទាំងពីរបានចុះហត្ថលេខាឡើងមួយជាការប្រគល់បញ្ជីរកមេចុងភៅលក្ខណៈអន្តរជាតិក្នុងកម្មវិធីមួយវាគឺជាការសាងមុខមាត់ឲ្យវិធីនីតិកាលរបស់ពួកយើងហើយនឹងការបដូររលំអាគារចាស់ចាស់របស់យើងចោលដែរដើម្បីបង្កើតជំភុំពាណិជ្ជកម្មអន្តរជាតិមួយឬដើម្បីរក្សាអាគារចាស់របស់ពួកយើងដើម្បីអភិវឌ្ឍទីតាំងវប្បធម៌របស់ពួកយើងវាទាំងអស់គឺអាស្រ័យទៅលើលទ្ធិនៃការប្រគល់បញ្ជីនេះអ្នកទាំងពីរសូមបោះជំហានមកទីនេះនៅក្នុងការប្រកួតខាងមុខនេះអ្នកទាំងពីរនឹងខ្លាយទៅជាដៃគូនៅក្នុងការប្រកួតប្រជែងមួយប៉ុន្តែថ្ងៃនេះអ្នកទាំងពីរគឺជាសមាជិកនៅក្នុងរុក្ខវិថីនៃការខំរបស់យើងហើយចាប់ដៃគ្នាទៅហើយគ្រប់គ្នាសូមចាប់ដៃយើងមានកំណត់ចង់ឲ្យពួកគេនឹងទទួលបានលទ្ធផលល្អនៅក្នុងការប្រកួតមួយនេះវានៅថ្មីហើយស្រស់ស្រស់រឿងនេះសូមមេចំភៅបានណែនាំពិតប្រាកដមេចំភៅមិឆលីនលំដាប់កាយ3ឈ្មោះថាផអានគាត់មកពីប៉ែកអឺរ៉ុបគាត់គឺមេចំភៅដ៏ធំនៃស្តេឡាពេលនេះគឺយើងបានឃើញការរៀបរាប់របស់លោកគឺដូចជាតារាងមហោបនៃប្រពៃណីមួយដូច្នេះយើងមកទាំងអស់គ្នាទៅមកអូវាពិតជាស្រស់ស្អាតណាស់តើមហោបនេះមានឈ្មោះអ្វីទៅនេះជាមហោបសំខាន់នៅពេលបច្ចុប្បន្នគឺអេស្កានរ៉ុនបារាំងហើយនៅពេលនេះស្តេឡាត្រូវបានចាប់ឈ្មោះនៅក្នុងបញ្ជីផងដែរនៅក្នុងការប្រកួតចំភៅនៃស្អាតចំភៅនៅវាបដាច់រាល់គឺមានភោជនីយដ្ឋានពីរដែលត្រូវប្រកួតគ្នានោះត្រូវបានសម្រាប់ដល់លោកអ្នកជាអ្នកបោះឆ្នោតមហោបចិនមានឈ្មោះល្បីល្បាញណាស់អ្នកបានប្រទេសចិនតើបានធ្វើមហោបចិនដែរទីគឺស្មោះត្រង់គ្មានអ្វីទាំងអស់ទោះបីជាប្រវត្តិសាស្ត្រចិនគឺមហោបខាងជាងគេវាអភិរក្សយ៉ាងខ្លាំងក៏ដោយគ្មានការផ្លាស់ប្ដូរនោះទេវិធីសាស្ត្រចម្អិនអាហាររបស់ម៉ាតូហូគូគឺ3000ឆ្នាំមកហើយវាពិតជាដូចគ្នានឹងវិធីសាស្ត្រនៃពេលបច្ចុប្បន្នមហោបនៅលោកខាងលិចគឺខុសគ្នាវាបានវិវត្តជាមួយនឹងពេលវេលាវាអាចរសាបាននៅក្នុងបច្ចេកវិទ្យាថ្មីហើយបញ្ចូលទៅក្នុងមហោបអាហារវារសាភាពការច្នៃប្រឌិតលាយឡំគ្នាយ៉ាងពេញចិត្តតែម្ដងយីអាមិនច្លែមនេះហីអាយត្រូវការតបតែងរៀបសារក្នុងផ្ទះបាយអីហ៎គំប្រាប់ថាឯងមកធ្វើខ្ញុំគិតថាពួកគេអាចប្រហែលជាមិនបានជលគាត់មកតែត្រឹមតែដឹងការធ្វើនៅមុខគេគ្រាន់តែតបតែងប៉ុណ្ណោះអើរសជាតិយ៉ាងម៉េចដែរសូមតាមស្បាយអត់មិនទេអរគុណណាស់បានហើយធ្វើលេងនេះទេភ្លុកមើលទៅណាវ៉ាវរចនាបថប្រទេសចិនផងអីអនុញ្ញាតឲ្យភ្លុកបន្តិចណាអូយភ្លុកមើលទៅឆ្ងាញ់អត់វាគាត់តែស្ទីលភាពដូចទេតែបងធ្វើរបៀបណាទៅគ្រូរបស់ខ្ញុំគឺជាស្ដាញ់រសជាតិអារម្មណ៍របស់ខ្ញុំនៃរសជាតិគឺមិនអាចអាក្រក់នោះទេហើយចំណុចសំខាន់នៃម្ហូបនេះគឺធៀបផ្សំទាំងអស់សាញ់នៃខ្យងគឺខុសខ្លាំងហើយការរួមបញ្ចូលគ្នានឹងទឹកជ្រលក់នេះកំណត់រសជាតិម្ហូបប៉ុន្តែវាមិនមែនងាយស្រួលទេណាតាមបីធ្វើរសជាតិរបស់វាចូលជាតិគ្នាពួកគេគួរតែបានស្ងប់ស្ងាត់ហើយនឹងអង្គវាយឺតៗប៉ុន្តែនៅតែមានភាពខុសគ្នាបន្តិចទេនេះលោកអូនស្កាយនិយាយចឹងមិនមកថ្មីទេណានេះខ្ញុំពិសេសភ្លុំតែខ្ញុំភ្លុំតែមើលចឹងអូសុំភ្លុះដែរមករបស់ល្អមែននេះយីមកដែរវាពិតជាខ្ចង់ឆាតដល់ពិសេសណាខ្ញុំចង់បានខ្ចង់វាពិសេសនេះមិនថាទៀតណាស្កាយខ្ញុំពីចានមកហើយយកស្រាប VIP ដល់ផងបានថាមិនខុសទេតែយ៉ាងម៉េចហើយអាឡេអឡក់ណាអញនៅតែចង់ទៀតមែនទេខ្ញុំមិនចង់ទេខ្ញុំគ្រាន់តែមានការប្រួយបារម្ភអញនៅប្រួយបារម្ភពិសេសទៀតទៅអត់ដល់ហើយនិយាយថាគាត់ចូលចិត្តខ្ចៅវាបន្ថែមទៀតប៉ុន្តែបងឃើញទេអតិថិជនវាតែជាងមិនហើយតើតម្លៃប្រហែលនៃខ្ចង់វាមួយចានដែលពួកយើងលក់នោះ38ចុះពួកគេនោះ338ប៉ុន្តែអញគិតថាវានឹងអាចប្រៀបធៀបជាមួយនឹងខ្ចង់វាលដែរទេហ៎អត់ទេនោះគេត្រឹមត្រូវហើយ
រួមនឹងសែនឡាគឺដូចគ្នាទៅនឹងខ្ចង់វាលមនុស្សដែលចូលចិត្តខ្ចង់វាលតម្លៃខ្ពស់ទេមនុស្សដែលចូលចិត្តតម្លៃខ្ពស់គឺមិនចូលចិត្តខ្ចង់វាលផងដែរហេតុនេះហើយបានជាយើងប្រៀបធៀបបាននោះប៉ុន្តែអ្វីដែលពួកគេយល់ខ្ញុំក៏យល់ចឹងផងដែរប៉ុន្តែមានចំណុចខ្លះពួកយើងសវែនគឺបានបើកជាច្រើនឆ្នាំមកហើយវាមានអារម្មណ៍ដូចនោះវាគឺជាអាហារនៃរុក្ខវិថីនីតិខេត្តរដូវអ្វីដែលពួកយើងធ្វើគឺជាមហូបគ្រួសារដែលមានភាពកក់ក្តៅបំផុតបើសិនមកពួកយើងស្រាប់តែផ្លាស់ប្ដូរវានោះឬក៏ផ្លាស់ប្ដូរតាមបែប Michelin នោះពួកគេនឹងមិនទទួលបានការនិយមនោះទេហើយជាងគ្រាន់តែចំអិនមួយគ្រាប់ដែលសម្រាប់មនុស្សដែលអាចបរិភោគមួយចានរបស់ពួកយើងដល់រីករាយហើយពួកគេក៏ទៅទៅលោកបងសឹងណាអូអាណាត្រីលោកអស់ហើយអ្នកណាជុងភោជនីយដ្ឋានស្ទិលលើពួកគេបានឲ្យតម្លៃស្វេដងណាខ្ញុំក៏លោកឲ្យពួកគេទៅដល់សម្រាប់ពួកគេណាខ្ញុំគ្មានអារម្មណ៍ល្អទេតែលោកដឹងហើយវាគឺជាការរុកស៊ីមិនអីទេពេលក្រោយទៅខ្លាចខ្ញុំខ្លាចអូប្រសាណាស់មានបញ្ហានោះទេអូខេល្អហើយអូខេយ៉ាបាយបាយណែលោកកាំងធ្វើអីនេះប៉ាណាជិះជួបបញ្ហាទៀតទៅណាណាពីជិះចារឡានខាងក្រៅនោះគឺឈប់ឡាននៅភើបំបាយហើយបិទផ្លូវហាមពួកយើងឲ្យឈប់ផ្លូវទៅជួបផងស្ងួតហើយទៅហើយអ្នកទាំងអស់គ្នាកាត់ផ្លូវបន្ទាន់នេះមិនមែនជាបញ្ហាដល់ឲ្យផ្សងទេពួកយើងរុកស៊ីទៅកាន់តែពិបាកពួកយើងមិនចាត់ដាក់កន្លែងរបស់ពួកយើងទៅវិញលោកមិនចេះគិតទេអីថាគេលក់អាយចេះលក់អីគេអត់ចេះលក់អីខ្ញុំធ្វើអីតាមានអ្វីអីខ្ញុំទៅមកចោះតឹងតែងចឹងហើយគេប្រាប់មែនឡានពួកនេះបិទផ្លូវកន្លែងពួកយើងរុកស៊ីតែពួកនេះបានកន្លែងរុកស៊ីពួកយើងហើយពួកគេមិនចាក់ចេញនៅពេលដែលគេហូបនេះស៊ីរួចហើយមិនចាក់ចេញចឹងពួកយើងបានអីស៊ីដែរប្រាប់មែនប្រេះប្រាស់ចង់បានតែឯងទេអីពួកយើងខ្លះផងទេអីចង់រស់តែឯងកើតអាចាប់ឡើងទៅយូរនេះចង់ភើកំពុងចាប់ដើមហើយណាបាទយើងតាមសម្លេងឆាររបស់មហាជនភោជនីយដ្ឋានចុងក្រោយសម្រាប់មេចុងភៅត្រូវបានធ្វើឡើងវានឹងខ្លាចទៅជាការប្រកួតប្រជែងមួយជាមួយនឹងភោជនីយដ្ឋានមួយនឹងត្រូវប្រាប់អ្នកទាំងអស់គ្នាល្អហេអាចារ្យមែនអាចារ្យយើងមកគួរអាចារ្យតែផ្ដាច់ព្រាត់នៅក្នុងកំពង់មេចុងភៅអាហារឆាញ់ជុំវិញពិភពលោកហើយនឹងជួបជាមួយនឹងលោកមកខេតគោពួកយើងបានប្រកួតហើយពួកយើងពិតជាឈ្នះហើយអេអ្នកស្កាយនេះគឺស្ដេចចំអិនម្ហូបជាតារារបស់ខ្ញុំខ្ញុំស្រឡាញ់គាត់ណាអាចត្រូវនាំពួកយើងទៅមកកាយដើម្បីទៅមើលព្រះធម្មហូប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 ជាព្រឹត្តិការណ៍យ៉ាងសំខាន់នៅក្នុងពោះទាំង2នៅក្នុងការប្រកួតប្រជែងធ្វើម្ហូបតាមខ្នាតអន្តរជាតិនិងធ្វើឡើងនៅក្នុងស្ទីឌីយោនៃទីក្រុងម៉ាកាវខ្ញុំជឿថាអ្នកទាំងអស់គ្នានឹងចង់ដឹងរឿងរ៉ាវអស់ទាំងនេះថ្ងៃនេះយើងមានកិត្តិយសណាដែលបានអញ្ជើញលោកម៉ងថេងកូនមកទីនេះសួស្ដីលោកកូនសួស្ដីសួស្ដីតើលោកមានអារម្មណ៍យ៉ាងម៉េចនៅពេលនេះខ្ញុំមានអារម្មណ៍បែបណាហើយគឺមិនអីទេខ្ញុំប្រារព្ធទៅហើយណាតើលោករំពឹងទុកថាមានបេក្ខជនណាអាចដូនលោកបានទេសង្ឃឹមថាស្ដង់ដារនៃបេក្ខជនអាចលើកឡើងបន្ថែមទៀតអត់មែនហើយលោកកូនលោកគិតថាមានចំនួនជនចិត្តមួយចំនួនតោះដាក់ឆ្នាំក្នុងការប្រកួតអន្តរជាតិនេះបានដែរទៀតលោកអាចនិយាយបានទេពួកគេគ្មានទីកសោដូចខ្ញុំនោះទេលោកកូនយើងដឹងថាលោកមកពីដើមទីចំភើដែលមានទីកសោដែលមានឈ្មោះល្បីទៀតផងហើយក៏មានបេក្ខជនរបស់យើងមាននាមត្រកូលគោដែរណាឈ្មោះរបស់គេគឺ Sky Go លោកស្គាល់គេដែរគាត់តែមាននាមត្រកូលដូចគ្នានៅលើលោកនេះមានត្រកូលដូចគ្នាច្រើនណាស់ហើយខ្ញុំមិនអាចស្គាល់ត្រកូលគោទាំងអស់បាននោះទេតែមានប្រភពមួយបានប្រាប់ពួកយើងថា Sky Go គឺជាកូនប្រុសរបស់លោកណាហឺមិនក៏លោកហ៊ានទូសំណួរបែបនេះមកខ្ញុំអេលោកកូនលោកចង់លោកកាក់នៅជប់នេះហេអូខេមិនអីទេកញ្ញាជូនីអោះនាងកំពុងតែហត់នៅក្នុងការបរិភោគអាហារនៅទីខាងលិចហេនាងត្រូវកក់មុននៅពេលដែលនាងចង់ញ៉ាំអាហារនៅទីនេះខ្ញុំគិតថានាងយកច្រឡំហើយខ្ញុំអត់បានមកកម្មងអ្វីទេនៅថ្ងៃនេះខ្ញុំគ្រាន់តែយកសម្បត្តិចិត្តមកឲ្យនាងសូមអញ្ជើញនាងទាំងពីរអ្នកទៅភោជនីយដ្ឋានរបស់ខ្ញុំសង្ឃឹមថាពួកនាងនឹងផ្ដល់កិត្តិយសឲ្យពួកយើងតើរត់ទៅអត់តាមនេះលោកសូមចេញអង្គុយខ្ញុំធ្វើទៅខ្លួនឯងបានអូខេ
ស្វាគមន៍មកកាន់ Stellar នេះគឺជាផលប្រយោជន៍ពិតណាស់តើអ្នកទាំងពីរចង់ឲ្យខ្ញុំបញ្ជាក់ទេចង់ឲ្យខ្ញុំបញ្ជាក់អ្វីដែរទេខ្ញុំត្រូវការអនុសាសន៍នៃចំភៃនៅយប់នេះសូមអរគុណប្រេងអូលីវគឺសម្រាប់នំប៉័ងវាមានគុណភាពល្អណាស់សូមរងចាំបន្តិចតានេះពុតជាយល់ឬក៏ធ្វើពុតជាមិនជួយខ្ញុំតើតារៀនការនិយាយនេះកាលពីព្រឹកមិញនោះទេវ៉ាវាពុតជាអស្ចារ្យខ្លាំងណាសួស្ដីនេះជាកូនបំណងរបស់ពួកអ្នកហើយសូមចូលរួមរីករាយជាមួយផងចាសុតជានេះជាស្អីប្រកាសទៅនឹងសុតជានេះវាអស្ចារ្យយ៉ាងម៉េចទៅពួកគេកំពុងមើលស្រាលពួកយើងមែនទេហ៎វាភ្លុកមកសិនតើវាមិនមែនសុតជានទេស្អីទៅផ្លែស្វាយផ្លែឈើចំណងចូលចិត្តហើយនឹងស្រានតាទឹកដំទឹកកកតាគាត់ធ្វើវាបានដល់របៀបណាស់ទៅមិនអីទេហ៎នេះជាអនុសាសន៍របស់មេចំភៅខ្ញុំហើយសូមជួយរីករាយជាមួយវាតើចេះស្អីដែរទៅនោះវាគឺជាបណ្ដាសត្វអ្នកទាំងពីរមិនដាច់ខ្លាញ់តែមែនទេធ្វើបែបនេះគ្រឿងផ្សំទាំងអស់ដាក់ចូលគ្នាពួកអ្នកនឹងមិនយល់ទេទោះបីជាខ្ញុំពន្យល់ឲ្យក៏ពួកអ្នកមិនយល់ដែរខ្ញុំមកទីនេះដើម្បីញ៉ាំអាហារពេលល្ងាចមិនមែនមកមើលល្បិចលោកទេលោកត្រឡប់ទៅប្រទេសបារាំងវិញចុះមកលោកគ្រាន់តែចង់មកហាញល្បិចនេះសម្រាប់សិនចុះវាមិនអីនោះទេអ្នករកគ្នាចេញទៅសម្រាប់សិនទៅនេះគឺអាហារជប៉ុន A5 វ៉ាត់យូលោកមានគណនាអ្វីផ្សេងទេវាប៉ុណ្ណោះមិនមែនជាការណៃធំអីទេប៉ុន្តែគឺជាសាច់ដុំដ៏ធំវានឹងត្រជាក់មុនពេលដែលខ្ញុំបញ្ចប់ការចម្អិននេះវានឹងមិនមានរសជាតិអ្វីទេបើតាមខ្ញុំមើលទៅវាគ្មានអ្វីតាក់ទាញឡើយវ៉ាត់យូគឺគ្មានបញ្ហាជួយបាននោះទេទាំងអស់គ្នាគឺដូចគ្នាទៅនឹងសុទ្ធនោះតែគ្រាន់តែមិនអាចរក្សាទុកសីតុណ្ហភាពលោកនឹងដោះស្រាយវាដោយរបៀបណាតើប្រាប់វាបានទេគឺមកហូបគ្រួសារ
ចំណុចសាច់គោជាមួយនឹងដើមខ្ទឹមលោកនឹងដែរទេហេតុអីបានជាភោជនីយដ្ឋាននេះឈ្មោះ Stellar ក្នុងប្រទេសចិនគឺគ្មានមិនឆ្លែននោះទេមានភោជនីយដ្ឋានមិនឆ្លែនផ្កាយ3នោះទេដោយសារតែពួកគេអភិរក្សនិយមពេកហើយពួកគេគឺគ្មានក្រុមហ៊ុនសហគ្រាសខ្ញុំចង់បង្កើតមិនឆ្លែនលំដាប់ផ្កាយ3ដើមផ្លែប៉មជួបាគូ A5 វាប្រើរយៈពេលយូរអាចរសាត់ដំណើររហូតញ៉ាំអស់ហើយសាច់នេះក៏មានការពេញនិយមខ្លាំងណាស់ជាដៃគូពិសេសជាមួយស្រាក្រហមគឺអស្ចារ្យបំផុតឯងមិនអាចទៅផ្ទះបានម្ដងទៀតបានទេហេតុអីទៅឯងគ្មានទិព្វកសលក្នុងការធ្វើជាចុងភៅពួកគេមានការអធិរាជនិយមពេកពួកគេមិនមានក្រុមហ៊ុនឬក៏សហគមន៍ឡើយអាឡូលោកគ្រូអ่ะបានយើងមានការណាត់ជួបនៅក្បែរនេះណាវាចាំបាញ់ណាស់ទៅដែលត្រូវជួបគ្នាអញទៅស្អីគេគឺជាកូនប្រុសតែម្នាក់របស់ឯងណាព្រោះតែគេគឺជាកូនរបស់ខ្ញុំនោះហើយជាមូលហេតុដែលដូចខ្ញុំណាការខឹងការចេះរឹងរូសគឺរំខានណាឯងមិនដែលស្គ្រូគេនោះទេហើយឯងក៏មិនអាចគេជួបផ្ទះបាយដែរអាប៉ណ្ណឹងបានហើយប៉ណ្ណឹងបានហើយលោកបងបានចំណាយពេលអស់ជិត20ឆ្នាំហើយណាឯងគិតថាគេមិនអីបើតែកតុងទៅនឹងបុគ្គលិកលក្ខណៈគឺល្អប្រសើរជាងឯងខ្លាំងណាស់ណាដល់វិញបងអើយតែឈួតតែតែបែបនេះអញតែតែគេបែររហូតហ្នឹងឯងលោកគ្រូសួស្តីប៉ាអញត្រឡប់មកវិញហើយណាគាត់មិនជាប៉ារបស់ខ្ញុំទេបាទខ្ញុំមានប៉ាម្នាក់នោះគួរតែជាអង្គទេភាពពីយុបអ្វីគឺមិនពេលវេលាវិញឆ្ងាយលោកបាននិយាយហើយថាលោកអត់បានដឹងខ្ញុំទេយើងធ្លាប់ទទួលបានពីលើកមកហើយជាម្ចាស់ជើងឯកនៃអាហារឆ្ងាញ់ពិភពលោកនេះណាយើងមិនចង់ឲ្យឯងមានសម្ពាធមួយណានោះទេអាចារ្យណាស់ឲ្យតែខ្លាចទៅជាព្រះចំណានអាហារនោះខ្មែរយើងទៀតតែមានមនុស្សនិយាយពីរខវិធានទីខេត្តរដីនិយាយពីខ្ញុំនោះអំធនីប៉ាឯងគ្មានចេតនានោះទេវាប្រកាសហើយអំពីអារម្មណ៍ដែលខ្ញុំមានឯងគួរតែនៅឆ្ងាយពីបញ្ហានេះណាឆ្ងាយទៅណាប៉ាលើកថាឯងប្រជុំមុខនៅលើរខវិធានទីខេត្តរដីវាគឺជារបស់ឯងឯងពិតមែនទេបងមើលតែគេទៅគេមើលទៅដូចជាខ្ញុំខ្លាំងណាស់នេះភាពអាក្រក់ចិត្តខ្វះការគិតបែបនេះគឺមានជាយូរណាស់មកហើយមើលមុខរបស់គេចុះតើមានអ្នកណាខ្លះដែលបានដឹងថាឯងគឺជាកូនរបស់ខ្ញុំអ្ហ៎រឿងផ្សេងគ្នាតែវិធីតែម្យ៉ាងទេខ្ញុំពិតជាខ្លាហាន
ខ្ញុំពិតជាក្លាហានគ្រប់គ្រាន់សម្រាប់ការចូលទៅខាងក្រៅហើយចំណុចសំខាន់បំផុតនោះគឺខ្ញុំជោគជ័យមូលហេតុដំបូងឯងគួរតែកម្ចាត់ខ្ញុំចោលដើម្បីបញ្ជាក់ថាឯងមានសមត្ថភាពយល់ដែរទេបានមកដូច្នេះទេឯងគ្រាន់តែជាចំណែកមួយតែប៉ុណ្ណោះឯងមានត្រឹមតែហាន់តូចមួយនៅក្នុងរុក្ខវិធ័យនីតិខារុកដៅគ្មានប្រយោជន៍មិនហ៊ានខ្លាចសូម្បីតែហៅយើងជាឪពុកខ្ញុំនឹងចងចាំនៅអ្វីដែលលោកបាននិយាយក្នុងពេលហើយខ្ញុំនឹងបង្ហាញខ្លួនខ្ញុំទៅដល់លោកជាមនុស្សមិនចាំបាច់មានភាពខុសគ្នាដើម្បីទទួលបានជោគជ័យដោយចិត្តដែលខ្វះការគិតនោះទេហើយព្រះនៃចុងភៅនេះវាគឺអាចកើតឡើងដោយចុងភៅនៅក្នុងហាងដ៏តូចមួយស្កាយអ่ะហេតុអីបានជាឯងធ្វើបែបនេះសួស្តីនេះគឺចាំនេះមែនទេសួស្តីអរគុណបាយបាយថងយកបានបន្ថែមគ្រឿងខាន់ពេលនេះគ្រប់យ៉ាងល្អហើយបងមិនត្រូវបោះបង់ចោលទេលោកលោកស្រីអ្នកនាងកញ្ញាសួស្តីអ្នកទាំងអស់គ្នាខ្ញុំគឺជាម៉ាស៊ីនរបស់ពួកអ្នកខ្ញុំគឺ MC ចិនហើយខ្ញុំអាចលើកសម្លេងហូរកែតតែម្ដងទៀតបានទេខ្ញុំស្វាគមន៍អ្នកទាំងអស់គ្នាស្វាគមន៍អ្នកនៅក្នុងនេះគឺនៅតាមគេហាត់ខាងក្រៅខ្ញុំស្វាគមន៍សម្រាប់ការតាមដានទស្សនាតាមវគ្គដំបូងរហូតដល់វគ្គចុងក្រោយយើងខ្ញុំមានការឧបត្ថម្ភនិងចាំដល់ព្រិចខ្លែងទីខាងត្បូងនិងអ្នកឧបត្ថម្ភដ៏សំខាន់បំផុតគឺម៉ាស៊ីនត្រជាក់ម៉ាក់ការបោះឆ្នោតរបស់អស់លោកគឺជាការពិនិត្យរបស់អ្នកជំនាញរបស់យើងចុងភៅទីកំពុងឈរនៅលើឆាកហើយដូច្នេះជាដំបូងសូមចាំដៃស្វាគមន៍ដល់អ្នកចុងភៅនៅពុទ្ធនិធានសែនលើគឺមកពីរដ្ឋបាលនៃតេកករដូវគឺលោកអុលអានមែនហើយសូមស្វាគមន៍លោកផលគេគឺជាមេចុងភៅនៅក្នុងពុទ្ធនិធានមិឆ្លែនលំដាប់កាយ3នៃប៉ៃអរ៉ុបជាប៉ែបញ្ញាគណនីហើយអ្នកដែលមកពីរដ្ឋបាលនៃតេកករដូវផងដែរនោះគឺមេចុងភៅលីគឺលោកស្កាយកូយើងស្ញះសូមលោកទាំងពីរត្រឡប់ទៅកាន់តុរបស់ខ្លួនលោកដើម្បីទីមខ្លួនក្នុងការប្រកួតមួយនេះថ្ងៃនេះមនុស្សដែលមានអារម្មណ៍ថានឹងការតស៊ូខ្លាំងបំផុតគួរតែជាចាត់ចែងរបស់យើងយើងមានទេពកោសល្យសម្រាប់ជ្រើសរើសនិងភាពពីរមកខាងទៀតនោះគឺជាមេចុងធ្វើលំដាប់កាយ3ដូច្នេះយើងគួរជ្រើសរើសដល់ពីណាសូមស្វាគមន៍ដល់គណៈកម្មការរបស់យើងពេលនេះសូមស្វាគមន៍លោក MC ដល់ប្រាសាទនេះនិងអ្នកបញ្ហាដល់បីគីឡូបេនីលីគ្រូចុងធ្វើនៃឆាវីលៀមគឺលោកស៊ីមមិនចាតលទ្ធផលនៅថ្ងៃនេះដែលទទួលបាននឹងត្រូវបានរៀបចំនៃអ្នកទាំងនោះនេះហើយហើយសម្រាប់ច្បាប់របស់ថ្ងៃនេះចុងភៅទាំងពីរត្រូវតែបញ្ចប់ច្បាប់ចាំរបស់ពួកគេនៅក្នុងរយៈពេល90នាទីតែប៉ុណ្ណោះហើយយើងនឹងត្រូវវិលដំណើរទៅកែកំនូនរូបនេះសូមអនុញ្ញាតឲ្យសូមរំលឹកចុងភៅទាំងពីរម្ដងទៀតអ្នកឈ្នះនៅក្នុងថ្ងៃនេះខែក្រោយគាត់នឹងទៅប្រកួតអាហារឆ្នាំពិភពលោកដែលត្រូវប្រារព្ធឡើងនៅទីក្រុងមាកាហើយពួកគេនឹងមានឱកាសប្រកួតជាមួយនឹងព្រះនៃចុងភៅនៅទីនោះទៀតផងវិជិត្រទីក្នុងឧស្សាហកម្មហ្វេសនឹងនេះណាហើយខ្ញុំសូមជឿថាក្នុងចំណោមអ្នកទាំងពីរនឹងមាននរណាម្នាក់ដាក់យកឱកាសនេះបានជាមិនខាននោះទេសូមចាប់ដៃម្ដងទៀតសម្រាប់ពួកគេពេលនេះចាប់តាមហើយចំណេះក៏គាត់ធ្វើចោះចានណាគាត់មានចំណេះដឹងច្បាស់លាស់ទៅលើខាងប្រាដែលធ្វើបែបនេះគឺដំណើរឲ្យមានអារម្មណ៍មូលជាមួយនឹងជំនាញខាងកបិនណាអូតានឹងចង់ត្រូវបានបែកគេច្បាស់ណាស់គេមានអ្វីចង់បង្ហាញបាក់ខាត់ខ្ញុំស្អីហ៎
អត់គេណាស់ណាអីបានសម្បត្តិចាក់ចេញមកខ្លាចហើយមែនទេអូទេប្រាប់ចាស់ធំចឹងអត់មានបញ្ហាទេអីអត់មានសកាយគំរូបារម្ភអីវាគឺជារឿងដែលចាំបាច់ជារឿងល្អហើយក្នុងការប្រាប់ចាស់ធំចឹងអូស្ថិរភាពរបស់គេមិនអក្រក់ទីគេត្រូវការមានស្ថិរភាពសម្រាប់ចលនានេះបើមិនចឹងមហូបនឹងឡើងហើយមិនត្រូវបំផ្លាញបានត្រៀមខ្លួនរួចជាស្រេចហើយគាត់មានបទពិសោធន៍ខាងការប្រកួតនេះហើយសូមមើលពីរបៀបដែលគាត់កាត់ខ្លែមកងានជាមួយនឹងកម្រិតក្តៅនេះទៅគាត់មិនបន្ទាប់ពីការទទួលកម្ដៅវានឹងខាន់តែកាត់ចាំងរលូនហើយងាយស្រួលថានទៀតថនកងាននេះនឹងមិនចេញក្លិនឈ្ងុយនឹងមានភាពស្រស់ស្អាតណាដែលយើងមាននៅថ្ងៃនោះតាចេះមើលតែល្អតែគ្មានរសជាតិនោះទេចំណែកនៅខាងនោះគឺអាហារលោកខាងលិចយើងកម្រនឹងបានឃើញនៅក្នុងប្រទេសចិនរបស់យើងណាចំណែកនៅទីនេះក៏ដូចជានៅតាមកាត់ទូរទស្សន៍ពេលនេះយើងបានចាប់ដល់នាទីចុងក្រោយនៃវគ្គប្រកបរបស់យើងហើយតោះយើងរកឲ្យក្រោយជាមួយនេះគ្នា5 4 3 2 1ដល់ពេលហើយតៃហនជំនួយការលោកច័ន្ទថាទៅឲ្យអ្នកកម្មការភ្លាមទៅហើយសូមអ្នកទាំងអស់គ្នាចែកដៃអបអរសាទរផងលោកសាយកូលោកផលអានសូមជួយពួកលោកមកកណ្ដាលវិការមកតែកម្មរបស់យើងកំពុងតែព្រោះរួចជាតិអាហាររបស់លោកផលអានសំលោកណែនាំមហូបរបស់លោកលីម៉ាមហូបរបស់ខ្ញុំគឺឈ្មោះតាមតងានបារាំងសូមអ្នកទាំងអស់គ្នាចូលរួមជាមួយយើងផងខ្លាំកងាននេះគឺផ្អែមណាស់អ្វីដែលសំខាន់នោះគឺដាក់ការរមល់បន្ថែមពីលើទៀតផងជាពិសេសជាងគេគឺការរមល់នេះមិនមែនជាការតបតែងមួយទេវាមានរសជាតិផ្អែមរួមទាំងម្នាស់ដែលមានរសជាតិជូរទាំងអស់នេះរួមបកបញ្ចូលបើទោះបីជាខ្លាំកងាននេះគឺជាមហូបប្រពៃណីគាត់គឺបានបញ្ចូលជាមួយនឹងរសជាតិជូរផ្អែមខ្ញុំគិតថាវាគឺប្រកបដោយបានឆ្លៃពីរបៀបភាគខាងកណ្ដាលនិងខាងលិចគឺមានមហូបភាគខាងលិចច្រើនជាងម្នាស់ដែលនៅពីខាងលើនោះអនុវត្តនៃរសជាតិជូរអែមរួមបញ្ចូលគ្នាជាមួយនឹងខ្លាំងការ៉ាមលនេះវាស្រួយហើយផ្អែមជូរនេះមិនណាស់រួមបញ្ចូលគ្នាទាំងអស់យើងមានអារម្មណ៍ថាវាគួរឲ្យភ្ញាក់អើលខ្លាំងណាស់ចំពោះមហូបមួយនេះអូចាយោហោចាយោពេលនេះខ្ញុំជំនួយការលើកម្ហូបរបស់ស្កាយកូទៅទៅគណៈកម្មការវិញទៅលោកស្កាយកូខ្ញុំលោកណែនាំអាហាររបស់លោកលោកស្កាយកូមានរបបតិចទៀតសំធានពីចាំយើងផ្លាស់សុខសាន្តណាស់
វាគឺមកពីការចំណន់សាច់មាន់ខាងចើហើយនិទាសំភារនេះប្រហែលទេជើងគឺមានរចនាប័ទ្មពីរយ៉ាងណាដល់ដំណើរនៅខាងក្រៅវាជាប្រភេទនៃរចនាប័ទ្មចំណាក់ជានេះខុយស្រួយពេលដែលខ្ញុំញ៉ាំវាខ្ញុំតែតែមានអារម្មណ៍ថាវាច្បាស់លាស់ខ្លាំងណាស់ខ្ញុំសម័យដល់កន្លែងដែលគេបានធ្វើអាហាររសជាតិនៃអំបិលហើយនឹងខ្ញីហើយនឹងក្លិននៃស្លឹកឈូកនៅពេលដែលគេបើកចំហវាហើយនេះគឺជាភាពផ្អែមល្ហែមមួយដែលជារសជាតិដ៏ឆ្ងាញ់បំផុតហើយវាក៏មានភាពស្រស់ស្រាយនៅតំបន់ចាំងណានផងដែរជាចុងក្រោយគឺមានឈូកព្រលនៅខេត្តយូណានវាលឿនដូចជានៅលើភ្នំព្រលវាត្រូវបានលាយបញ្ចូលទៅក្នុងសាច់ទាវាមានភាពស្រស់ហើយនឹងផុយស្រួយនោះហើយដែលជាមូលហេតុដែលម្ហូបនេះឈ្មោះថាយីនយ៉ាងមានអត្តន័យខ្លាំងណាស់អូឈ្មោះនេះគឺជាទូកគាត់ហើយលោកតាស្វែងអត់សូមអបអរសាទរស្កាយកូគីចុងភៅដែលមានទឹកកសលខ្លាំងណាស់ឆ្នាំ30ក៏មិនដែរមែននេះឡើយនេះគឺជាពេលវេលារបស់គណៈកម្មការទាំងបួនវាគឺជាពេលលំអបំផុតគឺជាការជិះចាប់បំផុតនឹងជាពេលដែលលំអសម្ដេចចិត្តហើយបង្គងនេះយើងសូមទៅមើលលោកផលអានជាមុនសិនគណៈកម្មការទាំងបួនតើនឹងមានក្របបានប្រមាណក្របទៅសូមមើលទៅលើអេក្រង់ធំពន្ធុចាក់ក្រុមទី1គឺ9ទី2ក៏9ដែរទី3ក៏នៅតែ9នេះគឺចុងក្រោយហើយបបពេញតែម្ដងអាចបើទៅអាចពេលនេះយើងធ្វើការសរុបពិន្ទុទាំងបួនរបស់លោកផលអានគឺ37ពិន្ទុនោះគឺជាពិន្ទុដែលគួរសូមអបអរដល់លោកផលអានមួយសូមជឿថាពិន្ទុនេះបានផ្ដល់ឲ្យលោកស្កាយនូវសម្ពាធជាច្រើននៅពេលនេះសូមមើលពិន្ទុរបស់លោកស្កាយម្ដងវិញតើមានចំនួនប៉ុន្មានគណៈកម្មការទី1គឺ10ពិន្ទុគណៈកម្មការរបស់ពុទ្ធពេញចិត្តនឹងផ្ដល់ឲ្យ10ពិន្ទុវិញស្ទើរតែមិនជឿគណៈកម្មការទី2ក៏នៅតែ10ពិន្ទុដែរទៅទី3វិញគេទទួលបានពិន្ទុ22ពីគណៈកម្មការ2រូបរងចាំទី3គឺ9ពេលនេះគណៈកម្មការ3រូបរួចតែទទួលបាន29ពិន្ទុហើយចុងក្រោយគឺសំខាន់បំផុតចំពោះរឿងនេះពិន្ទុរបស់គាត់គឺ8បើសរុបពិន្ទុនៃគណៈកម្មការទាំង4រូបនោះគឺស្កាយកូគាត់ទទួលបានពិន្ទុចំនួន37អូប៉ាណាអូកុំប្រមាថលោកតែកុំប្រមាថកាយគាត់ជាឆ្នាំខាងការប្រកួតប្រជែងនេះគឺក៏ហើយនឹងក៏ពិតមែន37ហើយនឹង37ពិតមែនដែរបើយើងទៅតាមច្បាប់នៃការប្រកួតនេះយើងត្រូវការគណៈកម្មការមួយរូបដើម្បីឡើងមកជ្រើសរើសបេក្ខជនមួយរូបដើម្បីឈានទៅដល់វគ្គផ្សេងទៀតសូមគ្រប់អញ្ជើញលោកប៉េនេលីដើម្បីរើសបេក្ខជនដែលមានសិទ្ធិឈ្នះសូមចាត់ឲ្យស្វាគមន៍ដល់លោកផងហើយគាត់នឹងបោះឆ្នោតឲ្យលោកស្កាយឬមួយក៏លោកផងដូច្នេះសូមលោកជួយមានប្រសាសន៍ជាការពិតណាស់យើងមិនមានការរំខានថាវាតែជាបែបនេះទេសូមសម្ដែងការស្មោះត្រង់ទៅចុះខ្ញុំឃើញតែពីថ្ងៃនេះគឺធ្វើបានល្អណាស់ពិតជាអស្ចារ្យពិតមែនពិសេសគឺអ្នកប្រុសទី7ក្មេងប្រុសម្នាក់នេះគឺពិតជាមានទេពកោសល្យខ្លាំងពេលដែលខ្ញុំបានឃើញគាត់កំពុងតែចំអិនគាត់បានចំអិនដូចជាមានជំងឺធ្ងន់ដល់តាមមួយរូបយ៉ាងចឹងប៉ុន្តែហេតុអីបានជាខ្ញុំឲ្យលោកតែ8គឺដោយសារតែលោកពេលកំពុងតែចំអិនអាហារវាមិនត្រឹមតែជាអាហារដែលដាក់ចូលទៅក្នុងក្រពះនោះទេជាពិសេសសម្រាប់ការប្រកួតប្រជែងដូចជាគេគឺអំពីក្លិននិងរសជាតិពណ៌ការចំអិនអាហារគឺជាសិល្បៈមួយដែលគ្រប់តាមឧស្សាហកម្មនេះវារួមបញ្ចូលវត្តមានផ្ទាល់របស់ខ្លួនយើងអាហារចានទាំងអស់នេះលោកពិតជាត្រូវការដើម្បីកែច្នៃបញ្ហាទាំងនេះវាដូចជាសម្រាប់ធ្វើរឿងទាំងអស់នេះនៅចំណុចនេះផងដែរចំណែក Stellar ពួកគេបានធ្វើយ៉ាងល្អនៅក្នុងថ្ងៃនេះបន្ទាប់ពីការពិភាក្សារបស់ពួកខ្ញុំយើងបានសម្រេចចិត្តជាឯកច្ឆន្ទថាអ្នកឈ្នះនៅក្នុងការប្រកួតនៅថ្ងៃនេះគឺលោកផកអានលោកមហាកតុមក្នុងវាមកខ្ញុំចង់រៀនចំអិនអាហារបើអស់កុំរៀនខ្ញុំទេមិនចូលតែក្នុងទីហេតុអីបានជាឯងចង់ធ្វើជាចុងភើបើស្អីតែខ្ញុំមិនអាចចំអិនអាហារបានល្អនោះហើយជាមូលហេតុតែមិនយកខ្ញុំទៅជាមួយឯងគិតច្រើនពេកហើយគាត់មកប្រាប់ខ្ញុំគាត់ថាខ្ញុំធ្វើឲ្យគាត់អាបាយហើយតែគាត់ទុកខ្ញុំចោលអស់អាចជួយខ្ញុំទេចំអិនអាហារទេ
អរលោកគ្រូស្កាយអត់នៅទេខ្ញុំបានចំអិនហាខ្ញុំបានប្រើធម្មពលរបស់ខ្ញុំទាំងអស់ដើម្បីចំអិនហាម្ចាស់នេះមីចិនយូរជាមួយនឹងសាច់គោភ្លុកមកទៅអ្វីដែលជាគ្មានល្អទី7គឺពងផ្អែកទៅលើឯងហើយណាពេលនេះអើយលោកគ្រូបាទលោកគ្រូចូលចិត្តខ្ញុំសំធ្វើឲ្យលោកគ្រូបន្ថែមម្ចាស់ទៀតណាលោកគ្រូទៅធ្វើវាលោកគ្រូយកបណ្ណាហាក់ដល់ស្កាយទៅនោះគឺពីថ្ងៃមកហើយវាត្រូវតែប្រើពេលវេលាអញកំពុងលេងហ្គេមហើយមិនដាច់ឆ្នាំអីនោះទេតែចាញ់ហើយនឹងឈ្នះគឺជារឿងធម្មតានៅស្កាយមានទេអស់មានចេតនាចាញ់នៅក្នុងការប្រកួតនេះខ្ញុំពិតជាមិនបានសង្ឃឹមថាធ្វើបានល្អទេជាមួយនឹងហ្គេមមួយនេះអញ្ចឹងលេងអ្វីផ្សេងទៅណាមានតែអ៊ំទេដែលដឹងថាគាត់រកខ្ញុំនៅកន្លែងណានោះពួកគេក៏បានដឹងដែរតែខ្ញុំប្រាប់ពួកគេកុំឲ្យមករកឯណាអ៊ំទៅកសាននៅសមុទ្រទេមួយឆ្នាំទៅហើយតើអ៊ំមានអ្វីដែលបានឃើញទៅខ្ញុំបានឃើញប្រសងទួយពីរអង្គខ្ញុំមានណាហើយខ្ញុំបានបានមួយនេះគឺនំចំហុយល្អណាស់មែនទេទោះបីជាអង្គដែលមកពីហេតុតើក៏ដោយក៏ប៉ុន្តែពេលវេលារបស់នំទុកយូរពេលដែលដុតនំដាក់ភ្លើងក្តៅពេកឬក៏ចំណាយការចំហុយខ្លាំងពេកវាអាចគ្រប់បាន5ម៉ោងរហូតដល់ពេលនេះតែប៉ុណ្ណោះឯងតែ5ម៉ោងទីនេះគឺនំប៉័ងគឺគ្រាន់តែជាអ្វីដូចនេះទទួលទៀតទៀតមិនមែនដាច់សម្រាប់នោះទេលោកខំនំប៉័ងតូចមួយហើយលោកប្រាប់ខ្ញុំពីដុតទាំងនោះបានទេឧបាសកតែលោកជាអ្នកណាទៅគឺអាហារគ្មានជាតិអ្នកខ្លះណាប៉ុន្តែខ្ញុំនៅតែកត់ថានំប៉័ងរបស់ខ្ញុំនៅមានរសជាតិឆ្ងាញ់ឬអាមួយនេះគឺបង្កប្រាប់ឲ្យឆ្ងាញ់វិញនោះទេតើជាស្អីទៅនំប៉័ងនេះខ្ញុំធ្វើពីស្រូវសាលីខ្ញុំគឺជាអ្នកនាងទេហើយខ្ញុំដាក់នំប៉័ងនេះនៅក្នុងមាត់ឲ្យស្ទាត់តែនេះហើយលោករបស់ខ្ញុំថានេះគឺជានំប៉័ងឲ្យខ្ញុំធ្វើឆ្ងាញ់បំផុតនិយាយបានល្អណាស់បន្ទាប់ពីបានលើពួកគេសន្តានាខ្ញុំស្ទើរតែនាំពួកគេត្រឡប់មកវិញណាខ្ញុំគិតថាអូនតំណងស្រីត្រឡប់មកវិញនោះទេហេតុអីខ្ញុំត្រូវការរូបប្រពន្ធនោះបើខ្ញុំទទួលអញហើយនឹងយូនីនឹងក្មេងៗទាំងអស់រួចទៅហើយនៅឯ7តែខ្ញុំមិនខ្លាចគេឈ្មោះរបស់សវែនហើយធ្វើឲ្យនរម្នាក់ខាងកណ្ដាលស្រាខ្ញុំទៀតហេតុអីក៏អញខលពីគេអីខ្លាំងយ៉ាងនេះបើអញមិនអាចយកគំនិតរបស់អញចេញមកបានអញមិនបានទទួលសម្លាប់របស់អញនោះទេយ៉ាផកទៅផកទៅផលខ្ញុំចង់ពិភាក្សាគ្នាជាមួយលោកបានគ្រប់យ៉ាងតកែអូផលណាអូវាគឺជាអំពីលោកទៅប្រកួតនៅក្នុងក្រុងមហាកាលហើយយើងមានកំណត់មួយទៀតតើលោកគិតយ៉ាងម៉េចដែរទៅលោកមានកំណត់អីថ្មីហើយសុំគិតផងណាអូគឺពួកយើងចង់ឲ្យមកយកតំណាងឲ្យភូជនីយដ្ឋានរបស់ពួកយើងប៉ុន្តែមកយកគ្រាន់តែជាជំនួយការរបស់ខ្ញុំតែប៉ុណ្ណោះអាយ៉ាលោកនៅតាមមជ្ឈលទៀតអ្វីដែលលោកតកែមានន័យនោះគឺគាត់ត្រូវការឲ្យមកចូលរួមក្នុងការប្រកួតប្រជែងនេះហើយចង់ភើស្រីដល់ឆ្នាំគឺជាផ្នែកពិតប្រាកដតែគ្រាន់បើជាលោកទៅទៀតលោកយល់ទេមកយកនៅពេលនេះនាងមិនតន់ទទួលបានកម្រិតមេចុងភើនៅឡើយទេតាអ្នកដើរនិយាយទៅន
មានមួយចានគឺមានអំបិលហើយមួយទៀតគឺគ្មានទេតើបងអាចប្រាប់បានទេថាមួយនោះមានអំបិលនោះប៉ុន្តែខ្ញុំបានឈ្នះការប្រកួតមួយនេះខ្ញុំមិនបានធ្វើឲ្យមានកំហុសអ្វីឡើយព្រោះមកទៅបងអាចបំលំគ្នាអ្នកដតីប៉ុន្តែបងមិនអាចបំលំខ្លួនឯងបានទេអូនសុំសួរបងមនុស្សម្នាក់ដែលបាត់បង់អារម្មណ៍នៅរសជាតិតើអាចមានលក្ខណៈសម្បត្តិជានៅចំភៅទេគួរទៅទុកចិត្តខ្ញុំខ្ញុំអាចធ្វើបានបាត់គ្មានរបស់នេះទេបងនៅតែអត់ទេតើហេតុអីក៏ប្រៃមិនឡើយប្រៃអីភ្លុកបើមើលតើបងប្រៃឬអត់ខ្ញុំប្រាខុសហើយអាយ៉ាត្រូវហើយរូបប៉ុនរបស់លោកពិតជាអស្ចារ្យខ្លាំងណាស់ប៉ុន្តែយើងគិតថាគួរតែមានដំណោះស្រាយទៀតអនុវត្តតាមវាបានហើយទទួលបានស្តង់ដាររបស់លោកនៅពេលដំបូងពួកយើងទាំងអស់គ្នាគិតថាយើងគួរតែរក្សាការសម្ងាត់របស់លោកហាក់អនុញ្ញាតឲ្យលោកចូលរួមក្នុងការប្រកួតប៉ុន្តែដើម្បីឲ្យមានភាពស្មោះត្រង់ជាមួយលោកមកចូលពេលនេះគឺជាមិត្តស្រីរបស់ខ្ញុំទៅហើយហើយខ្ញុំពិតជាចូលចិត្តនាងខ្លាំងណាស់មកយោបងកថាអូននៅជាមួយបងដោយសារតែអូនស្រឡាញ់បងតាមែនទេដល់បីថ្ងៃទៅជាព្រះនៃការចំអិនវាគឺជាក្តីសុបិនចុងក្រោយរបស់អូនអូនមិនចង់បាត់បង់ឱកាសនេះទេអញស្នេហ៍ហើយតើប៉ុន្តែមកតើឯងពិបាកចិត្តជាខ្ញុំទៅទៀតលោកដឹងទេនោះគឺជានិមិត្តរូបរបស់ខ្ញុំជាគោលដៅខ្ញុំដែលបានព្យាយាមឪពុកខ្ញុំគឺជាមេចុងភៅម្នាក់គីមជីដែលគាត់បានធ្វើគឺឆ្ងាញ់បំផុតនៅក្នុងទីក្រុងសេអ៊ូលខ្ញុំចាំបានមុនពេលដែលគាត់ស្លាប់គាត់បានចាប់ដៃខ្ញុំហើយចំអិនអាហារជាមួយបេះដូងរបស់គាត់ខ្ញុំចង់ខ្លាញ់ទៅជាមេចុងភៅដោយក្តីសុបិនរបស់ប៉ាខ្ញុំតែខ្ញុំគ្មានឱកាសនឹងអាចប្រកួតជាមួយនិមិត្តរូបរបស់ខ្ញុំទៀតទេអាចនិយាយថានោះគឺជានិមិត្តរូបរបស់អញមែនទេគាត់គឺជាប៉ារបស់ខ្ញុំគាត់ជាប៉ារបស់លោកឯងលោកលេងសើចទៀតដឹងវាគឺជាការពិតប្រវត្តិសាស្ត្រមិនមែនខ្ញុំក៏គិតបានមិនបានគាត់បានចាក់ចេញពីខ្ញុំតាំងពីខ្ញុំមានអាយុ10ឆ្នាំម្ល៉េះមកដល់ពេលនេះគឺ20ឆ្នាំទៅហើយហើយគាត់ទៅពេលនេះគឺជាព្រះនៃស្នេហ៍ចំណអាហារប៉ុន្តែខ្ញុំមិនបានចំណាយនឹងគាត់ទេដោយសារតែគាត់គ្រាន់តែជាមនុស្សខូចខើអាត្មានិយមតែប៉ុណ្ណោះផ្ទុយទៅវិញខ្ញុំមានអបចែងជាមួយនឹងគាត់ហើយខ្ញុំត្រូវតែបង្ហាញគាត់ថាខ្ញុំគឺជាមនុស្សដែលប្រភេទដែលគាត់ត្រូវការដើម្បីធ្វើបានជោគជ័យប៉ុន្តែពេលនេះយើងទាំងពីរគឺជាអ្នកចាញ់តាមមានអ្វីកាលឡើងចំពោះឯងទៅខ្ញុំត្រូវបានមិនចេញហើយដោយចាគុងលីអញ្ចឹងពេលនេះពួកយើងដូចគ្នាទេកោហើយនឹងកោម្ដងទៀតតែខ្ញុំមិនដែលបោះបង់ចោលទេប៉ុន្តែខ្ញុំគ្មានឱកាសទៀតទេមនុស្សចង្រៃហើយពុស្សីគៀមានអីថ្មីទៅ
គឺមនុស្សចម្លែកតែនរុទៅមិនហើយខ្ញុំតាំងតែគិតបែបនោះមហូបចិនគឺពិតជាលំបាកណាស់តែពេលដែលខ្ញុំអានញ៉ាំសាច់គោជាមួយដើមខ្ទឹមរបស់លោកខ្ញុំមានអារម្មណ៍ចាក់ផ្អើលវាពិតជាអស្ចារ្យណាស់អូនៅថ្ងៃនោះនៅថ្ងៃដែលឯងដកឆ្អឹងត្រីនោះឯងពិតជាអស្ចារ្យមែនទេពិតជាអញ្ចឹងមែនទេស្អីទៅតែរបស់ខ្ញុំមានបញ្ហាណាស់មែនទេមិនមែនជាការពិតទេមិនបានជាឯងមិនអាចប្រកាន់អញ្ចឹងនោះខ្ញុំពិតជាភ្លេចមែនទេជាការពិតទេមែនទេមិនមែនជាការពិតទេកែប្រំព្រៀងតែយកលំនៅឋានសញ្ញាប្រដ្ឋថាពីបានមនុស្សរើនោះទេពួកយើងត្រូវការលំហែខ្ញុំមិនចាក់ចេញទេទោះបីជាស្លាប់ក៏ស្លាប់នៅទីដែរនេះគឺជាអន្តរបត្តណាស់យើងមិនទទួលយកទេបាត់ណាស់ទៅណាសញ្ញាទៅនៅស្ទាក់ស្ទើរអ្វីទៀតវាគឺជាចំនួនលុយច្រើនណាស់អេស្កាយអត់បានទឹកបែបនេះទេអីយើងមិនអាចសញ្ញាបានទេណែយើងមិនចុះហត្ថលេខាទេប្រាប់ពួកគេពីផលបានទៅបាទលោកមិនចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះក្រុមហ៊ុនលីនឹងអនុវត្តតាមច្បាប់ហើយពួកលោកនឹងមិនទទួលបានអ្វីទាំងអស់សូម្បីតែប្រាក់មួយសិនក៏មិនទទួលបានដែរខ្ញុំមិនចុះចិត្តអ្វីដែលលោកនិយាយនោះទេយើងក៏ដឹងច្បាស់ផងដែរណាប់ជាយាមបំភៃខ្ញុំមែនទេវាជឿល្អណាស់ដែលនាងស្គាល់ពីច្បាប់នោះជួយបញ្ចុះចូលគេចាំបាច់នោះទេសូមជួយចេញទៅពួកលោកកំពុងតែបង្ខំខ្ញុំឲ្យធ្វើវាឲ្យឡោះអាណាបង្ខំអាណាហើយបានជាយើងមិនព្រមលួតនោះគ្មានពីបានមែនណាគេមកវិញណាណាស្អែកត្រឡប់មកវិញណាមកបងចាយមកទីនេះខ្ញុំចង់ឲ្យគ្រប់គ្នាបានដឹងរឿងមួយខ្ញុំនឹងចូលរួមជាមួយនឹងស្កាយកូនដើម្បីចូលរួមការប្រកួតធ្វើមហោបលំដាប់អន្តរជាតិខ្ញុំគឺជាអ្នកឈ្នះដូច្នេះហើយខ្ញុំមានសិទ្ធិចូលរួមវាមិនមែនជាសិទ្ធិ Stellar ទេតែគឺជាខ្ញុំជាអ្នកមានសិទ្ធិដើម្បីចូលរួមក្នុងការប្រកួតនេះតាមមានស្មារតីនេះដែរគុំនៅឆោតងងខ្លាំងបែបនេះអីឯងដឹងថាហេតុអីដែរទេអាជីពជាអ្នកធ្វើមហោបរបស់ឯងគឺរំលងចប់ទៅហើយបើមិនជាខ្ញុំជាឯងវិញខ្ញុំនឹងរំកិលគូតរបស់ខ្ញុំទៅប្រទេសកូរ៉េវិញហើយមានគិមឈីមួយចំនួនណាស់ទៅខ្ញុំអត់បញ្ហាឡើងណាខ្ញុំមិនចូលទៅខាងវិទ្យាខ្ញុំអត់ចាណាអត់ចាណាអត់ចាអត់ចាគេធ្វើដាក់ខ្ញុំមកអញសុំតែទទួលបានតែនេះចំនួនរបស់ខ្ញុំហូរឈាមមកលោកតាកែអញទៅឆាយទៅការវាយមនុស្សគឺមកពីដល់ច្បាប់ហើយអាមនុស្សក៏បោះមែនតើឆ្ងាយទៅខ្ញុំមកហើយឆ្ងាយទៅយើងគឺជាក្រុមហ៊ុនលីមនុស្សមិនឆាប់ទេជឿនតិចចប់តិចអត់ខ្លាំងអើចេញឆ្ងាយទៅគេឆ្ងាយធៀមទៅយើងមិនស្បាក់គុំទេចេញទៅចេញទៅអើទៅទៅខ្ញុំត្រូវការខ្វាយទៅទីនេះទេតើឆ្ងាយស្កាយគេនិយាយជាការពិតទេនេះអញគិតច្បាស់លាស់ហើយមែនទេមែនហើយខ្ញុំគិតមិនចាត់ហើយខ្ញុំចង់ឲ្យយើងទាំងពីរចូលរួមក្នុងការប្រកួតនោះជាមួយគ្នាខ្ញុំគឺជាជនក្បត់ខ្ញុំត្រូវតែធ្វើជាមួយនឹងស្កាយដើម្បីទទួលបានជោគជ័យខ្ញុំអាចធ្វើបានទេលោកគ្រូនេះគឺសត្រូវរបស់សត្រូវតែវាបង្កើតឡើងជាមិត្តរបស់ពួកយើងទៅវិញសូមស្វាគមន៍សូមស្វាគមន៍ផងគ្រូសាតែមួយហើយនៅពេលនេះមហោបចឹងគឺបន្ថែមអំពីកម្ដៅសូមបង្ហាញឲ្យឃើញបាច់មួយចុះបាទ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 ចាំតិចណាវាគឺច្រើនលលប់ទៅហើយអូរេកាណូអំបិលខ្មៅអ៊ីតាលីចាំអាចយួរទេការចំហុយបានកតាំងគឺមានថ្នាក់លើទៅលើអាហារជើងមាន់នំប៉ាមកគៀ
នេះជារូបជាតិស្អីមានរបស់មួយដែរតាលោកលេងសាយពេកហើយខ្លួនខ្លួនឯងទៅបងខ្ញុំមានចំណុចមួយចំនួនអាយកំពុងមើលស្អីហ៎ពេលខ្លះលោកគួរតែបោះបង់ចំណុចសំខាន់នេះចោលទៅលោកឯងនរកឃើញអ្វីដែលខុសគ្នាខ្ញុំទទួលបានភាពសមជាមួយនឹងវាមានសុផអែមដែលធ្វើឡើងសម្រាប់រយៈពេលវែងនោះទេស្លឹកជីងគូសំដាយសុផអែមណាហើយបានជម្រាបផ្អែមម្ល៉េះជីងគូជាធម្មតាគឺវាមានភាពជូរចត់ចាំមើលណាបើឯងរក្សាអ្វីនៅក្នុងបេះដូងរបស់ឯងឯងនឹងមានអារម្មណ៍ថាជូរវាជម្រះចេញនៅក្នុងរាងកាយលោកគ្រូអេមែនហើយស្អីទៅលោកគ្រូផោមនឹងណាខ្ញុំនឹងថាលោកគ្រូជាអ្នកផោមទស្សនិកជននៅទីនេះក៏ដូចទស្សនិកជនដែលបានទស្សនាតាមគេហៅថាពេលនេះអ្នកកំពុងទស្សនាការធ្វើមហោស្រពលក្ខណៈអន្តរជាតិលើកទី7សូមអបអរសាទរឲ្យបានខ្លាំងក្លានៅក្នុងការប្រកួតនេះដើម្បីស្វាគមន៍បេក្ខជនខាងក្រុមរបស់យើងអនុញ្ញាតឲ្យខ្ញុំណែនាំអ្នកដែលនៅឆាកនៅពេលនេះគឺអ្នកដែលប្រកាសខ្លួនជាតិដល់ហើយថាមិនអីមិនចឹងនេះមិនមែនធ្វើនៅលើឆាកនេះខ្ញុំត្រូវតែចង់ស្វែងតាមក្រុមយើងនឹងរឿងជួយណាម្នាក់ខាងបំផុតដើម្បីប្រកួតប្រជែងជាម្ចាស់ជាផ្នែកជួយរដ្ឋការសម្រាប់បលាំងរបស់កានិកជនពួកគេនឹងមិនរងចាំយូរទេបេក្ខជនទាំង5ក្រុមបានត្រៀមរួចរាល់ហើយពួកគេនឹងមានមរណនីតិដើម្បីបញ្ជាក់ស្នាដៃឲ្យពួកគេបានឃើញលោកលោកស្រីមេដឹកកញ្ញាដែលបានត្រៀមខាងនេះយើងបានត្រៀមខាងនេះទេចាប់ដើមការប្រកួតចាប់ដើមដូច្នេះយើងអ្នកគួរទៅជួយវិសម្ដងពួកគេថ្ងៃនេះគណៈកម្មការរបស់យើងពិតជាលំបាកហើយក្នុងការសម្រេចចិត្តដោយសារតែបេក្ខជនរបស់យើងតែជាខ្លាំងតែមិនពិតទេយើងនឹងអាចស្វែងរកដំណោះស្រាយបានសូមស្វាគមន៍គណៈកម្មការលំឡានថយគាត់មានឧស្សាហកម្មរួមជាមួយប្រេដល់ហើយបានតែមានឧស្សាហកម្មយំមែនអ្នកស្រីចូលជុំគូគឺជាអ្នកពិគ្រោះយោបល់ខាងរបស់មហាដែលល្បីបាញ់បំផុតសូមស្វាគមន៍ជាប្រតិបត្តិការនៃការគុំហុកពុទ្ធជនដែនគោក្រោមគឺលោកខាំកុងលោកមានអង្គភាពមកពីបារាំងមានបទពិសោធន៍ផ្នែកចំភិលដែលមានមុនល្បីនៅទីក្រុងនៃសបិនអរគុណលោកខាំណាដែលជើងទៅចូលរួមសន្តិគឺក្បាលចាញ់ថាពួកគេធ្វើតាមធម្មតានេះមិនមែនជាការងាយស្រួលទេលោកអេត្រូបាក់កំពុងតែអន្តរាគមន៍នេះពុនមែនណាស់បាត់បង្គោលឲ្យឡើងបងដល់យន្តបើពួកបាត់នេះដើម្បីរសាសន្តិភាពតាមនៅខាងក្នុងនិងខាងក្រៅហើយបន្លាទាំងអស់គឺពួកគេរចនាដោយសម្ព័ន្ធលើតំបន់របស់ខ្លួនហើយចំណិនដោយឡាយពីគ្នាដើម្បីរសាសន្តិភាពអ្នកស្រីទីនេះបានអ្នកស្រីអាចថាពួកយើងពីអ្វីដែលជាលក្ខណៈពិសេសរបស់សូស្រីលោកខូរ៉ូសវ៉ាទៅបែបជនជប៉ុនមានពិតជាពិសេសខ្លាំងណាស់ក៏ប្រើទឹកឆ្នាំនិងទឹកត្រីធ្វើស្រដៀងនឹងម្ហូបតៃរ៉ូខ្ញុំទៅទឹករោងចាំខ្លួនខ្លាំងណាស់លោកប្រធានកម្មអ្វីទៅដែលជាមុខមហោរបស់ចុងក្រោយនេះទៅទីកំពុងចំអិនខ្ញុំគិតថាពួកគេកំពុងតែចំអិនរីនេះ5កំប៉ុង5កំប៉ុងទៅទៅគ្រឿងផ្សំតាមកន្លែងផ្សេងគ្នាមកទៅគឺរីករាល់ទៅហើយក្លិនល្អណាស់បើបានអាចចូលកំពាំងនៅឡងមកទេតែនេះមិនមែនសម្រាប់អញទេបើតាមមកទៅទៅប្រហែលជាមិនដាច់បងដល់
លោកថយមានចុងភៅវិញមិញតែពីរនាក់គឺបានសហការគ្នាលោកគិតថាពួកគេកំពុងតែបញ្ហាទៅវាប្រអាចជាមកតូតូហូហើយលោកគឺជាមុខមកហូបតែសាមញ្ញបំផុតពួកគេនឹងទៅរកចិត្តវាអារបៀបណាមានមិនមែនជាការនេះគ្រូនេះទេសម្រាប់ការគុំលោកមិនឲ្យអាចចាប់យកបានទេតែកញ្ញាមកយូរកំពុងតែចាំអីទៅអូស្តុកគឺជាអាសម្បាញ់នៃប្រព័ន្ធប៉ុន្តែយើងគឺពុទ្ធជាកាយដែលយកចិត្តទឹកឲ្យស្តុកបីផ្សេងហើយយកមកថិចឈីឈោមកលេខគូលដើម្បីបង្កើតរសជាតិថ្មីប៉ុន្តែវាប្រយោជន៍ខ្ញុំសូមធ្វើការរំលឹកដល់បាយខ្ញុំទាំង5ក្រុមពួកយើងនៅសល់ពេល30នាទីទៀតតែប៉ុណ្ណោះសូមធ្វើការប្រាប់ប្រាស់រយៈពេលនេះបានល្អបំផុត30នាទីចុងក្រោយសម្រាប់រកថយក្រោយហើយសូមប្រណាំគោរពរួមឡើងទាំងអស់គ្នាគឺរួចរាល់ហើយ3 2 1ដល់ពេលហើយអាចារ្យអាចារ្យចောင်းអូខេនៅពេលនេះសូមអញ្ជើញគណៈកម្មាធិការរបស់យើងមកភ្លក់រសជាតិអាហារតាមរបស់ថាអ្នកណាមានស្នាមញញឹមនៅទីបញ្ចប់ទៅអ្នកនឹងសុខបានល្អណាស់ប៉ុន្តែការពិតវាជាចំនួនដែលពិបាកឆ្លើយខ្ញុំក៏លើកលើគណៈកម្មការទាំងមូលរបស់យើងគឺប៉ុណ្ណឹងតែជាស្មារតីរបស់ពួកគេវាមិនធម្មតាទេនេះដោយសារតែខ្ញុំមានការនឹងឆ្ងល់តើអ្នកណាជាអ្នកឈ្នះទៅថ្ងៃនេះយើងមានមេចុងភៅដែលល្អបំផុតថ្ងៃបំផុតក្នុងដែនរបស់ខ្ញុំហើយយើងអាចហៅបានថាវាគឺជាកិច្ចប្រឹងប្រែងកំពុងនៃការធ្វើម្ហូបនេះលទ្ធផលគឺនៅក្នុងដែនរបស់ខ្ញុំហើយអ្នកនាងរំភើបដែរទេប៉ុន្តែខ្ញុំពិតជារំភើបណាស់ដោយសារតែក្រុមតែឈ្នះនឹងបានទៅជួបនឹងក្រុមព្រះនៃការចម្អិននៅពេលថ្ងៃទៀតអញ្ចឹងចាប់តាមប្រកាសលទ្ធផលតែម្ដងទៅបន្ទាប់ពីការពិភាក្សារបស់គណៈកម្មការវិនិច្ឆ័យទីបំផុតពួកគាត់បានសម្រេចឲ្យអ្នកឈ្នះគឺហាអានតៃតៃលោកស្រីអ្នកកញ្ញាអ្នកឈ្នះក្រាត់រត់នៃចុងភៅតាមក្រុមពេលនេះយើងមកឃើញហើយគឺមេចុងភៅពិភពលោកអាហារឆ្នាំគឺលោកកាយកូនិងផោអាខ្ញុំសូមឲ្យបងប្អូនសាទរដល់លោកកាយកូហើយលោកផោអាសូមអ្នកដែលអត់អត់អត់ក៏ទាំងពីរពេលនេះសូមអញ្ជើញលោកឡាន់ថយមានប្រសាសន៍តើអាចឲ្យការពិភពឆ្នាំក្នុងតំបន់ជាប់ដាច់នៅទីនេះក្នុងតៅភូមិវាហាក់ដូចជាសិពលក្រហមមកបំមកដែលការឆ្នៃសាច់គោធ្វើជាក្របបានមួយហើយលុញទឹកចលុះដាក់លើកំពូលនៃតៅភូមិនេះអាយក៏យកចិត្តលឹងជាក្របផ្លៃពណ៌បៃតងវាមានអារម្មណ៍ថាចំណងចំណោទចិត្តរបស់អ្នកគឺកំពុងតែទុំក្នុងមាត់របស់អ្នកជាមិនខាននោះទេអ្នកទាំងអស់គ្នាបានអង្គុយមកហើយមហោបស៊ីឈួនមិនត្រឹមតែមានរចនាបថផ្សេងនោះទេសំខាន់បំផុតគឺស្ពឹកផ្ទះព្រេកលីដែលពួកគេបានប្រើខ្ញុំសូមទៅដឹងថានៅពេលដែលខ្ញុំបានបរិភពវាគឺជាមរិទ្ធដ៏ពិសេសនៃខេត្តទីឈួនអាចខ្សែអសននេះមរិទ្ធវាយកកំពូល3ចំណែកវាមានក្លិនហើយនូវរសជាតិឆ្ងាញ់អាហារដែលមានភាពនេះគឺរួមបញ្ចូលគ្នានៃមហោបទាំងមូលគឺពិតជាមានសភ័ណភាពនិងរសជាតិឆ្ងាញ់នោះហើយគឺជាអ្វីដែលពួកគេបានធ្វើគឺពិតជាមុខមហោបមួយដែលកម្រនឹងបានញ៉ាំពិតមែនពីបេថ្ងៃទៀតការប្រគល់នឹងត្រូវប្រ rup ឡើងនៅទីនេះខ្ញុំរងចាំជួនណាស់មកហើយហើយខ្ញុំក៏បានមកដល់ទីនេះវាពិតជាអស្ចារ្យណាស់តើពួកយើងត្រូវពិចារណាតើតើអ្វីដែលពួកយើងគួរចាំនៅជុំបន្ទាប់ទៀតបាននិយាយពីច្បាប់នោះមានតែមនុស្សម្នាក់ទេដែលអាចចូលរួមប្រគល់ប្រជែងជាមួយព្រះនៃអ្នកចាំនៅលើវេទិកាបានណាដូច្នេះគួរតែឯងចាំខ្ញុំមកវិញម្ដងឯងចុះនោះគួរតែជាលោកដែលស័ក្តិសមសម្រាប់ការប្រគល់នោះគឺមានតែលោកទេបន្ទាប់ពីខ្ញុំបាត់បង់អារម្មណ៍នៃរសជាតិហើយខ្ញុំគ្រាន់តែអាចឈរនៅក្នុងដំណាក់កាលនេះបានខ្ញុំមានអារម្មណ៍ថាខ្ញុំឈ្នះរួចបាត់ទៅហើយអញ្ចឹងលោកមិនចាំបាច់បរិច្ចាគខ្ញុំទេខ្ញុំដឹងណាការកំចាត់មនុស្សនៅក្នុងចិត្តវាសំខាន់ខ្លាំងណាស់អរគុណបន្តខ្ញុំបានបាក់ជាឈ្មោះស្បែកនឹងបានធ្វើឲ្យមនុស្សម្នាក់មើលស្លាប់ទៅបើអញបានប្រកាសអារម្មណ៍មួយនឹងចេញអញមិនដែលទទួលបានការកាត់ចេញពីសមរភូមិរបស់អញនោះទេសូមតែកុំមកតាមស្គត
នៅពេលនេះយើងកំពុងតែនៅក្នុងសូមស្វាគមន៍អ្នកទាំងអស់គ្នាសូមចាប់ដៃអបអរចាំក្រុមរបស់យើងសូមស្វាគមន៍រូបគិតតែគេបានគំគុំជុំហើយគឺនេះបានចាត់ការហើយចែកកូនឆ្កែចុងភើនឹងទីកសលតាមគាត់អាចជួយលើកដាក់ជាងឯកណាទេសូមបង្ហាញជារួមយ៉ាងណាជួយដើម្បីថាគំនិតការហើយយើងដាក់តែជុំភើនេះសូមស្វាគមន៍របស់លោកមេនខាងគោព្រះនាងចំអន់ព្រះនាងចំអន់ព្រះនាងចំអន់ខ្ញុំគិតថាគ្មានចាំងអាចានិកានិយាយនៅលើផែនដីនេះគឺគ្មានអ្វីណាគឺមិនអាចស្វែងបានទេតែគឺផែនដីឯកទេសកម្មការរបស់យើងតែនេះបានខំគិតរបស់ផែនដីហើយផែនដីនេះមិនអាចទៅកម្មការទៅទីនេះគឺគ្មានបញ្ហាវាមិនអាចលើកទៅទីនេះស្រុករបស់ដែលមានកម្រិតតែមួយគត់នោះគឺពួកគាត់គឺមានពេលវេលាតែមួយម៉ោងដូច្នេះសូមត្រៀមខ្លួនពេលនេះខ្ញុំចាប់ផ្ដើមប្រកាសហើយសូមចាប់ផ្ដើមធ្វើការប្រកួតលោកអនឆ້ອຍខ្ញុំអាចទៅលោកបានទេតែលោកគិតថាលោកនឹងគាត់នឹងធ្វើមកអ្វីទៅនៅថ្ងៃនេះលក្ខណៈសម្បត្តិរបស់គេគឺរសារតាមអង្គការមកមកថ្មីដូចបងមកហើយគេបានធ្វើការទៅឆ្នាំមុនខ្ញុំសង្ឃឹមតែសំណឹងធ្វើទៅមុខយ៉ាងខ្លាំងទៅនឹងអ្វីដែលគេបានចង់បានមែនហើយនៅក្នុងករណីនេះការប្រកួតក្នុងថ្ងៃនេះគឺជាតាំងតៃណាបង្ហាញពីមេឃិនគាត់ក្នុងរូបជាដាក់បញ្ចូលគេផងដែរអេហើយរបស់បានជាលោកស្កាយកូមិនធ្វើមុខមហោរបស់គាត់ទៅគេកំពុងធ្វើអីនឹងគេដូចជាជាប់ការក្នុងការប្រកួតនេះហើយមើលតែគេដូចជាមិនដឹងថាត្រូវធ្វើអ្វីអញតាស្អីយកសពទាំងថ្ងៃបង្ហាញពីអ្វីដែលទទួលបានទៅមិនត្រឹមតែមកហូបនេះទេដែលមានរសជាតិផ្អែមនៃស្ករហើយវានឹងមានរសជាតិ cherry ហើយនឹងលីកូរីផងដែរអូនេះគឺជាផ្កាសមុទ្រដ៏ស្រស់ស្អាតណាវាមានការតិចជ្រាបចូលទៅក្នុងចិត្តរបស់ខ្ញុំបន្ទាប់ពីបានដាក់ចូលទៅក្នុងវត្តតាបន្ទាប់មកវាក៏មានរសជាតិឆ្ងាញ់យឺតៗអ្នកអាចមានអារម្មណ៍ថាមានក្លិននៃសាការីសំរុំហូតរបស់លោកស្ដាយគោទៅតុកណកម្មការវិញទៅអាឡេនេះអាចចង់ធ្វើអីThank you.
ដើម្បីធ្វើម្ហូបឲ្យបានឆ្ងាញ់ក្រៅពីការប្រើដំដានឯងត្រូវប្រើភ្នែកចមុះហើយនឹងបេះដូងរបស់ឯងស្កាយាអញមិនអាចសុំបិទកាត់សឹកខ្ញុំបានព្រោះឯងជាទេពកោសលខ្ញុំប្រាប់អ្នកណាថាឯងជាកូនរបស់យើងសោះអញធ្វើបានល្អស្ថានភាពគួរបំផុតដើម្បីខ្លាចទៅជំងឺខ្ញុំធ្វើម្នាក់នោះគឺមានមនុស្សភ្លុកវាហើយរស់ជាតិនៃសុភមង្គលនេះគឺពីអតីតទៅដល់បេះដូងតែម្ដងម៉ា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 ញ៉ាំហាពេលញ៉ាំហាពេលមួយគ្នាទៅម៉ាញ៉ាំហាពេលអូញ៉ាំទៅអស់គ្នាទៅអូញ៉ាំហាពេលឆាប់ទៅឆាប់ទៅអូមានហាពេលឆាប់ទៅថ្ងៃណាអូវាប៉ាត់ជាឆាំងអស់ចាស់ខ្លាំងណាស់ញ៉ាំដោយស្រីចុះណាអូយមកមកមករីវាឆ្នាំថ្មីឆាប់ហើយញ៉ាំទៅអស់គ្នាទៅអូយម្ចាស់នេះដឹងតែឆ្អែតមកខកគុនហើយអ្នកដល់គ្នាឆ្នាំថ្មីរីវាឆ្នាំថ្មីណាអូណាលោកណាសូមបាយជាមួយគ្នាទៅរីវាឆ្នាំថ្មីលោកគ្រូអ្ហអ្នកដល់អស់គ្នាមកជុំគ្នាអស់ហើយតែលោកគ្រូចង់និយាយអ្វីមែនទេសូមអនុញ្ញាតនិយាយពាក្យខ្លះសួស្តីអ្នកជិតខាងទាំងអស់គ្នាហោជនីឋានទី7បានមកដល់ពេលនេះគឺដំណើរការជាង30ឆ្នាំមកហើយគឺ30ឆ្នាំវាមិនងាយស្រួលឡើយណាអរគុណសម្រាប់ការគាំទ្ររបស់អ្នកទាំងអស់គ្នាសុភាសិតមួយបាននិយាយថាគ្មានអ្វីនៅលើផែនដីពិបាករកជំនួសជាតិនោះទេគ្មានអ្វីនៅលើផែនដីប្រសើរជាងការសាមគ្គីគ្នានោះដែរហើយពួកយើងទាំងអស់គ្នាបានកំណត់នៅក្នុងការផ្តល់នូវអាហារដែលមានតម្លៃសមរម្យដូច្នេះសូមលើកកែវឡើងមែនហើយលើកកែវដែរចុះមួយចុះមួយត្រង់កោទៅយើងយកទៅតាមអ្នកទាំងអស់គ្នានៅក្នុងឆ្នាំថ្មីនេះមានសម្ញាំគោលទាំងអស់គ្នាដូចជាឆ្នាំថ្មីសូមឲ្យមានសំណាងដល់អ្នកគ្រប់គ្នា